្វាយបង្គំរើនពោញោមគ្រប់គ្នាដែលចូលរួមស្ដាប់ការឡាយនៅពេលយប់រៀងជ្រេដែរហើយដោយសារខ្ញុំកណាអាត្មាមិនមែនចង់ឡាយយប់ពេកទេប៉ុន្តែអាស្រ័យកត្តាអ៊ីនធឺណិតវាមិនសូវអំណោយផលពេលល្ងាចហ្នឹងគឺបើកមិនចេញទេបើកតែ profile Facebook ខ្លួនឯងហ្នឹងមិនទៅចង់ដើរផងទោះតែយប់អាត្មានេះជាដើមឡើងទៅទើបមានអ៊ីនធឺណិតអាចធ្វើការឡាយបានដូច្នេះផែជាអធិស្ឋានចំពោះញោមខ្លះដែលតាំងចិត្តចង់ស្ដាប់ហើយមិនបានស្ដាប់តាមបំណងដោយសារគាត់ដេកមុនណាហើយអាត្មាឡាយរៀងយប់បន្តិចមកវាអ៊ីនធឺណិតផងញោមអំពីយប់មិញហ្នឹងអាត្មាបានឡាយទៅម្ដងថ្ងៃនេះមានកំណត់មកចំនួនជាយោបល់ជាទស្សនៈនឹងការយល់ដឹងដោយខ្លួនឯងទេអាត្មានិយាយទៅដើម្បីឲ្យញោមគ្រប់គ្នាស្ដាប់ពិចារណាបច្ចៈឲ្យថាយើងមិនដឹងជាយកអ្វីទៅជឿបុគ្គលម្នាក់ដែលគេនិយាយទេញោមធម្មតានៅក្នុងវិស័យអប់រំគេណែនាំមនុស្សឲ្យស្ដាប់ឲ្យច្រើនអានឲ្យច្រើនគិតឲ្យច្រើនបើកទៅលីជើងមុងមិនឲ្យចង្អៀតទេប៉ុន្តែគេមានគោលការណ៍មួយថាអ្នកនិយាយត្រឹមតែជាអ្នកនិយាយអញ្ចឹងឯរឿងការប្រកាន់យកសម្រាប់ចិត្តវានៅលើយើងអ្នកស្ដាប់ណាដូច្នេះខ្ញុំកណាអាត្មាបច្ចៈមុនហើយថាអាត្មានិយាយគ្រាន់តែនិយាយតាមហេតុផលឲ្យគិតឲ្យសម្រេចយ៉ាងណាអានឹងនៅលើញោមរាល់គ្នាមិនមានការបង្ខំខំទេនេះបានហៅថាការរៀនសូត្រណាការប្រកបណានាម្នាក់ឲ្យជឿតាមខ្លួនដោយមិនឲ្យហេតុផលមិនមែនជាការរៀនទេការរៀនសូត្រគឺជាការដាក់បញ្ចូលមកថ្មីដើម្បីឈ្មោះទៅរកភាពវិជ្ជមានដូច្នេះវានៅលើញោមរាល់គ្នាស្ដាប់ទៅហើយហ្នឹងតើវិជ្ជមានឬមិនវិជ្ជមានអាហ្នឹងការរៀនសូត្ររបស់ខ្លួនឯងណាខ្ញុំកណាគ្រាន់តែនិយាយទេចំពោះរឿងថ្មីថ្មីយើងនិយាយរឿងថ្មីថ្មីទៅសពថ្ងៃហ្នឹងមានញោមមួយចំនួនធំដែរមិនមែនតិចទេដែលពួកគាត់តើត្រូវនិយាយថាម៉េចឲ្យសមពួកគាត់មិនសប្បាយចិត្តមិនពេញចិត្តប្រើពាក្យឲ្យសមរួមជាងហ្នឹងមកថាពួកគាត់មិនយល់ស្របយើងប្រើពាក្យនេះទៅនៅស្ដាប់តិចណាពួកគាត់មួយចំនួនធំមានការមិនយល់ស្របចំពោះកិច្ចការរបស់រដ្ឋមួយចំនួនយើងលើកតួយ៉ាងមួយមកទៅដោយជារឿងត្រីកោណអភិវឌ្ឍត្រៃដដែលពួកគាត់ជាពលរដ្ឋដែលមានកត្តាស្មើនឹងយោងគ្រប់គ្នាដែរទេទី1ជាពលរដ្ឋមួយដែលមានសិទ្ធិជាម្ចាស់ប្រទេសជាម្ចាស់ឆ្នោតជាពលរដ្ឋស្របច្បាប់ជាខ្មែរពីកំណើតត្រឹមត្រូវហើយមានកត្តាប្រួយបារម្ភរឿងជាតិទឹកដីមាតុភូមិដូចតែគេដូចតែឯងកត្តាស្មើគ្នាណាប៉ុន្តែបញ្ហានៅត្រង់ថាកសែវភ្នែកក្រសែភ្នែកនៃការមើលឃើញមិនដូចគ្នាសូមបញ្ជាក់ដល់អ្នកស្ដាប់ថាអាត្មាមិនបាននិយាយពួកជនណាដែលមានអាក្រិតដែលមានគំនិតអាក្រក់ចំពោះជាតិយើងទេនិយាយក្នុងទីនេះគឺក្តោបយកតែប្រជាពលរដ្ឋខ្មែរណាដែលជាខ្មែរពិតប្រាកដស្រឡាញ់ជាតិមាតុភូមិពិតប្រាកដតែប៉ុណ្្នឹងទេណាពួកគាត់មានកត្តាស្មើនឹងអាត្មាដែរស្មើនឹងយោមដែរជាខ្មែរបរមព្រួយទឹកដីជាម្ចាស់ឆ្នោតមានសិទ្ធិសម្រាប់វាសនាខ្លួនឯងតាមលទ្ធិប្រជាធិបតេយ្យស្រីពុបា
បញ្ហានៅត្រង់ថាក្រសែភ្នែករបស់យើងរាល់គ្នានឹងមិនដូចគ្នាហើយដែលវាមិនដូចគ្នានឹងតើវាកើតចេញពីអីយើងសិក្សាហេតុវាកើតចេញពីការសិក្សារៀនសូត្រទទួលដឹងឮរបៀបសេពគប់នឹងវាមិនដូចគ្នាបញ្ហាត្រង់ហ្នឹងយើងកុំទៅនិយាយថាអញឆ្លាញ់ជាតិជាងឯងឯងឆ្លាញ់ជាតិជាងអញនិយាយបែបហ្នឹងមកលៀនជាតិទៀតក៏វាមិនចេះចប់ដែរពួកគ្មានណាមួយទទួលស្គាល់ព្រមតែខ្លួនឯងហ្នឹងអន់ជាងគេក្នុងរឿងឆ្លាញ់ជាតិទេតែតែអាងថាឆ្លាញ់ដូចតែគ្នាហ្នឹងឥឡូវយើងបងនិយាយថាណាក៏ឆ្លាញ់ជាតិដែរថាចាំទៅណាឲ្យស្មើគ្នាណាបើណបញ្ហានៅត្រង់ថាកខ្សែភ្នែកហ្នឹងមើលឃើញវាមិនដូចគ្នាឧបមាថាបើក្មេងទូចមួយឧបមាទេណាគាត់ដើរទៅឃើញទីងមងអាគេហែតាមថ្នល់អាឆៃយ៉ាំទីងមងដូចយើងហែរងវឹកមុននោះអានោះគេញាត់កណាត់តើមិនចឹងគេញាត់កណាត់ទេមែនទេញុំមនុស្សនៅក្នុងនោះទេមិនមែនទីងមងនោះវាជាសត្វមានជីវិតអីទេប៉ុន្តែមុខមាត់រឹកពាវាលោតកឆាក់កឆេងទីងមកក្មេងដែលមើលមិនធ្លុះដែលវាមើលមិនធ្លុះថាជាអ្វីឬក៏មកពីការសម្រេចចិត្តរបស់វានឹងប្រញាប់ពេកដូច្នេះវាត្រូវតែភ័យតាមធម្មជាតិណាសេចក្តីភ័យខ្លាចមានប្រភពច្រើនណាស់បណ្ដាលប្រភពនៃសេចក្តីភ័យខ្លាចនឹងព្រួយទាំងឡាយមានមួយគឺការមើលមិនធ្លុះថាជាអ្វីនឹងស្ដាប់តើនេះមានប្រភពជាច្រើនដែលនាំឲ្យចិត្តយើងភ័យខ្លាចនៅក្នុងនោះមានមួយគឺកើតចេញពីការដែលយើងប្រមាថការមិនយល់មនុស្សតែទៅពេចទៅពលគឺភ័យខ្លាចហើយនឹងញោមថាមិនបានទេនេះជាធម្មជាតិនៃចិត្តដូច្នេះក្មេងតូចម្នាក់ឧបមាទេបើគាត់មើលឃើញថាទីងបងគាត់ស្មានសត្វអីណាគាត់ថាសត្វទីងបងថាយ៉ាងចុះអឺធ្វើយ៉ាងធ្វើមិនទៅគាត់ខ្លាចទៅឲ្យគាត់ខ្លាចមិននៅក្នុងនោះឧទាហរណ៍ថាបើយើងជាមនុស្សធំឈរក្បែរគាត់ឧបមាហើយយើងដឹងនឹងយើងដឹងថាទីងបងកណាត់ហ្នឹងមនុស្សនៅក្នុងនោះតាមានសត្វអីណាវាកាច់អីវាកណាត់ទេដូច្នេះយើងត្រូវខ្លាចទេបានជាកំណត់មួយថាប្រភពដែលនាំឲ្យសេចក្តីភ័យខ្លាចថយចុះវាកើតចេញពីការមើលឃើញឆ្លុះមើលការយល់ឬស្គាល់ច្បាស់ណែនេះញោមនេះជាកោបុមាណាដូចគ្នាញោមជាពលរដ្ឋខ្មែរម្នាក់មានឋានៈស្មើគ្នាបើសិនបើកិច្ចការជាតិមួយកើតឡើងត្រាប់តែមួយមើលយល់មួយមើលមិនយល់តើវាកើតជារឿងអីទោះបីថាកិច្ចការនោះជារឿងត្រូវក៏ដោយខ្ញុំអាត្មាសន្មតថាកិច្ចការនោះវាជារឿងត្រូវក៏ដោយណាប្រយោជន៍ជាតិប៉ុនមេក៏ដោយយើងអត់និយាយពីរឿងខុសទេយើងនិយាយថាកិច្ចការកខកខងោនគឺប្រយោជន៍ជាតិពិតប្រកបប៉ុនមេបណ្ដៃប៉ុន្តែប្រសិនបើម្នាក់មើលទៅវាអត់យល់ដូច្នេះវាត្រូវតែប្រួយនោះហើយខ្ញុំយើងរៀនសិក្សាអញ្ចឹងផងណាយើងមិនមែនជាស្ដីឲ្យមនុស្សទេយើងមើលដែរគាត់ត្រូវតែប្រួយជាធម្មតាម្នាក់ណាមើលមិនយល់មានន័យថាវាមិនដឹងថាអានោះវាទៅណាបាត់ប្រកបអាកំរងនោះថ្ងៃក្រោយវាយ៉ាងម៉េចហើយវាទៅណាកំពុងតកើតស្អីអានោះហៅថាមើលមិនយល់មិនដឹងថាគេកំពុងធ្វើអីសម័យថ្មីទៅមិនដឹងស្អីគេវាមានន័យថាម៉េចការពុតអនុវត្តយ៉ាងម៉េចហើយតទៅទៀតគិតដល់អាតទៅមុខទៀតកុំគិតថ្ងៃហ្នឹងអាទៅមុខទៀត10ឆ្នាំ20ឆ្នាំ30ឆ្នាំតើវាដំណើរយ៉ាងណាដល់ពេលយើងទៅពេចទៅពេលទៅពេចទៅពេលទៅពេចទៅពេលទឹកដីស្រឡាញ់ចំពោះរឿងទឹកដីនោះវាត្រូវតែឲ្យព្រួយជាធម្មតាយើងសរសើរមើលអញ្ចឹងដូច្នេះគាត់ព្រួយអត់ខុសទេនៅក្នុងនោះដែរបើសិនបើពលរដ្ឋម្នាក់ទៀតដែលគាត់មើលទៅគាត់យល់អូតាមពិតវាអញ្ចឹងទេវាអញ្ចឹងទេឥឡូវលើករឿងចាក់ស្ដែងថាឧទាហរណ៍
នៅក្នុងគម្រោងហ្នឹងវាជាកិច្ចសហប្រតិបត្តិការរវាងប្រទេសនិងប្រទេសសូមបញ្ជាក់ដល់អ្នកស្ដាប់ថាវាខុសអំពីកិច្ចព្រមព្រៀងណាញោមយើងស្អប់ស្រឡាញ់រដ្ឋពេញចិត្តមិនពេញចិត្តប៉ុណ្ណាក៏ដោយយើងត្រូវស្ដាប់សិក្សាមើលផងកិច្ចព្រមព្រៀងវាមិនមែនជាកិច្ចសហប្រតិបត្តិការទេកិច្ចសហប្រតិបត្តិការវាស្ដៀងនឹងការព្រមព្រៀងវាស្ដៀងនឹងកិច្ចសន្យានៅក្នុងកិច្ចសន្យាណាញោមវាអាចនឹងមានខ្លឹមសារនៃការហុចទៅហុចមកដូរទៅដូរមកបដូរគ្នាផ្លាស់វេនទៅតាមសុឆន្ទៈនៃភាគីនីមួយនីមួយអាស្រ័យទៅលើការចរចាជាធំមានដូរមានផ្ទេមានកាត់មានបកុលមានលក់មានដូរវាអាចមាននៅក្នុងកិច្ចសន្យាវាអាចមាននៅក្នុងកិច្ចព្រមព្រៀងប៉ុន្តែកិច្ចសហប្រតិបត្តិការវាមិនដូច្នោះទេញោមសហប្រតិបត្តិការមានន័យថាភាគីនីមួយនីមួយរក្សានៅខេត្តដែនរបស់ខ្លួនដាច់ដោយឡែកគ្រប់គ្រងដាច់ដោយឡែកប៉ុន្តែមានផលប្រយោជន៍មួយចំនួនដែលពួកគេព្រមព្រៀងគ្នាធ្វើការរួមគ្នាដើម្បីបានហើយយកចែកគ្នាព្រមព្រៀងគ្នាសហការគ្នាដើម្បីធ្វើកិច្ចការរួមមួយបានផលប្រយោជន៍មកចែកគ្នាទៅតាមភាគីនៃការលះបង់ណាដើមទុនច្រើនជាងអានោះត្រូវតែបានច្រើនជាងគេយើងមិនអាចទៅប្រទៀងដែរត្រូវតែស្មើទេឧទាហរណ៍ណាបើគេចាយលុយដើមទុនក្នុងការធ្វើរឿងនឹងច្រើនជាងគេយកភាគរយតាមនោះទៅមិនមែនគេរំលោភលើយើងទេអារបៀបហ្នឹងហៅថាកិច្ចសហប្រតិបត្តិការឥឡូវអាត្មានិយាយតាមរដ្ឋទេណានិយាយតាមរដ្ឋឲ្យខ្ញុំយកអីមកជឿខ្ញុំទុកចិត្តទុកចិត្តដឹងបើនិយាយតាមរដ្ឋសិនណាឧទាហរណ៍គេសហការគ្នានៅក្នុងរឿងសន្តិសុខតាមព្រំដែនតាក់ទងនឹងការទប់ស្កាត់ការលាក់ពួនរបស់ចៅរបស់ពួកជនអបគុំអ្នកលក់គ្រឿងញៀនអ្នកជួញដូរមនុស្សនៅក្នុង3តំបន់4តំបន់ហ្នឹងគេសហការក្នុងរឿងហ្នឹងដើម្បីកម្ចាត់អាទាំងអស់ហ្នឹងឲ្យមានហើយនៅក្នុងវិស័យផ្សេងៗទៀតណាអានេះគ្រាន់តែនិយាយមួយទេសហការគឺរបៀបហ្នឹងវាមិនមែនបានន័យថាយើងនឹងគេនឹងរំលាយស្អីចូលគ្នាឲ្យម៉ត់ដូចឆ្លងកកោឲ្យទៅជារដ្ឋស្វ័យយ័តមួយហើយចេះតែសម័យគិតណាអញឲ្យយកខេត្តបញ្ចូលខេត្តពោរដ្ឋបញ្ចូលពោរដ្ឋចូលពោរដ្ឋយើងតិចជាងឲ្យពោរដ្ឋខាងនោះច្រើនជាងឲ្យអញ្ញាអញ្ញៃហោះឲ្យប្រវត្តិសាស្ត្រពួកនោះទៅតាណាដាំអាស័យទៅហ្នឹងទុកចិត្តមិនទៅគឺយើងឲ្យមកនៅលើដីយើងពេញទៅពេញដីទៅមិនទៅដេញចាញ់អញ្ចឹងដែរញោមគិតអញ្ចឹងអាហ្នឹងវានៅក្នុងកិច្ចព្រមព្រៀងបាត់ទៅហើយវានៅក្នុងលក្ខខណ្ឌនៃការបញ្ចូលគ្នាបាត់ទៅហើយប៉ុន្តែកិច្ចសហប្រតិបត្តិការហ្នឹងវាដូចតែយើងគេផ្សេងគ្នាអញ្ចឹងប៉ុន្តែគ្រាន់តែចរចាគ្នាដើម្បីផលប្រយោជន៍រួមចំពោះរឿងមួយចំនួនទេឥឡូវទោះជាអាត្មានិយាយយ៉ាងនឹងក៏ដោយអ្នកញោមបែងចែកឲ្យញោមដឹងថាកិច្ចសហប្រតិបត្តិការវាខុសអំពីកិច្ចព្រមព្រៀងអញ្ចឹងក៏ដោយតែញោមនៅតែបន្តចិត្តយ៉ាងមែនអត់ជាពិសេសអ្នកដែលមានដែលគ្មានជំនឿជាជាក់ចំពោះរដ្ឋសប្ដាហ៍នេះនិយាយត្រង់ត្រង់ទៅទោះបីរដ្ឋខំបើកប្រាប់ថានៅវាចេះទេវាចេះទេប៉ុន្តែទោះជាយ៉ាងណាគាត់នៅតែបន្តចិត្តនឹងព្រោះហេតុអីព្រោះមិនទុកចិត្តរដ្ឋនឹងតែមកឥឡូវត្រូវធ្វើម៉េចញោមវាត្រូវទៅស្ដីភ័យខ្លាចទៀតមែនអត់មែនទេអ្នកដូចញោមមិញងឿងនេះគ្រាន់តែថាព្រាមគាត់ក៏មិនព្រាមលោកម្ចាស់សង្ឃដីកាត្រង់ចំណុចនេះតែខ្ញុំមិនទុកចិត្តទេអារ័យរឿងញោមមិនទុកចិត្តនោះវាជារឿងធម្មតាហើយវាកើតចេញពីញោមមិនទុកចិត្តរត់នឹងតែមកមែនទេបើញោមមិនទុកចិត្តរត់ទោះរត់នឹងអាងថាម៉េចក៏វានៅតែមិនទុកចិត្តហ្នឹងមែនអត់វាធម្មតាគឺវាអញ្ចឹងហ្មងបដិសេធមិនបានទេប៉ុន្តែអត់សំខាន់ពេកទេអត់សំខាន់ត្រង់ថាបើយើងមិនទុកចិត្តអញ្ចឹងវាពុតជាខុសតាមយើងមិនទុកចិត្តអញ្ចឹងវាមិនសំខាន់អញ្ចឹងឯងឥឡូវអាត្មានិយាយហេតុផលញោមស្ដាប់ទេថា
បើទោះបីញោមមិនទុកចិត្តក៏ដោយណាជាក់ស្ដែងមានញោមជាតួយ៉ាងអាត្មាមិនថាអ្នកផ្សេងទេមិនលៀបពណ៌អ្នកផ្សេងទេញោមមិនទុកចិត្តទេមកអំពីមិនទុកចិត្តរត់មានមូលហេតុចុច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 កន្លងមកឃើញការដឹកនាំនោះមានពុកលួយមានមន្ត្រីអកុសលទ្ធភាពហើយឃើញមានសះដតីជ្រៀតជ្រែកអីចឹងឧទាហរណ៍ថាចឹងណាឧទាហរណ៍ទេបែរថាថាត្រូវក៏បានថាចឹងក៏បងដល់ពេលចឹងទៅញោមមិនទុកចិត្តថារដ្ឋាភិបាលនឹងដូចថាអមជាអញ្ញានឹងមានអង្គតិមែនអត់ទេនឹងយល់ការមែនអត់ទេនឹងដើរចូលកលគេនឹងក្រៅប្រកបវិជាគេឬក៏អត់រត់អញ្ញឬក៏រត់គេអ្នកខ្លះដល់ប៉ុណ្ណឹងខ្ញុំស្ដាប់ស្ដាប់គ្នាឯងអ្នកខ្លះនឹងរហូតដល់ដេកគិតថារត់នឹងមិនដឹងរបស់អញឬរបស់គេនេះដល់ប៉ុណ្ណឹងខ្ញុំហើយមិនមែនជន់ដតីទេគឺអាត្មានឹងពីក្មេងចាប់ផ្ដើមចេះដឹងលឺរឿងជាតិប៉ុណ្ណាចាប់ដើមសង្ស័យមកថារត់នឹងរបស់អញអត់តែមិនហ៊ាននិយាយឲ្យតែជួបមន្ត្រីណាដែលចាត់តោះថាគាត់ធ្វើការគាត់អ្នកធំគាត់នៅក្នុងចំណងចំណោនឹងមិនដែរមិនដែរទំចៃមាត់ទេដឹងតែលោកសួរហើយមិនដែរមិនដែរទុកចិត្តបានអត់តារដ្ឋនឹងជារបស់យើងអត់មន្ត្រីម្នាក់នឹងគាត់ជាណាអស់ត្រាំអាត្មានេះហើយញោមឲ្យតែលោកជួបដល់សួរដោយតែញោមមិនតែចេញពីកថាអីសង្ស័យរួមយកតំងថារដ្ឋនឹងមិនបើអញទេអញស្ដាប់កសែតអញមិនស្ដាប់កសែតមកទោះស្ដាប់វចុម៉ែបើកមកយាយបើកមកពីក្មេងពីក្មេងលឺតាគេផ្សាយដូចអាស៊ីសេរី VOA VOD អញ្ចឹងណាប៉ិនមិនចាំអស់ទេអាពីក្មេងហ្នឹងលឺតារឿងចេះលូតារឿងចោះហើយវាមានអ្នកខ្លះហ្នឹងលៀបពណ៌មកទំហឹងហ្មងថាអាយ៉ងអីចឹងជាដើមពួកយើងរួមលឺពាក្យហ្នឹងឲ្យធ្វើម៉េចចេះគិតអញអើយនៅក្នុងប្រទេសមួយលេងរដ្ឋាភិបាលរបស់ខ្លួនមិនបោះខ្លួនឯងហ្មងលោកគិតក្នុងចិត្តដល់ពេលយកឲ្យទុកចិត្តម៉េចហ្នឹងប៉ុន្តែវាមិនអស់ចិត្តអាប្រោះតែមិនអស់ចិត្តមកជាដើរសួរគេឲ្យទៅជួបណាគាត់ធ្វើការចឹងជាសួរបន្ទានសួរចំហឲ្យណាតើទុកចិត្តគាត់ដែរសួរមើលមន្ត្រីកាន់ការងារគាត់ជាណាហើយគាត់ជាខ្មែរដែរទេលោកដល់សួរប៉ុណ្ណឹងសាច់ញាតិគាត់នៅណាភូមិកណ្ដាលគាត់នៅណាអស់ត្រឹមថ្មហើយសង្ស័យតាមសួរទៀតគាត់នៅខ្មែរយូរហើយនៅគាត់ភូមិគាត់នៅណាកណ្ដាលគាត់នៅណាហើយគាត់កាន់ការងារអីគាត់ធ្វើអីលោកសួរចឹងហ្មងក៏ព្រោះអីក៏ព្រោះមិនទុកចិត្តរត់បងញោមយើងគិតលេងលេងណាអូតថារត់នឹងជិះបោះយើងហើយដល់ពេលយើងមិនទុកចិត្តរត់ហើយតែញោមគិតថាការគួពឹងណាបានទៀតបើរត់របស់យើងវាលេងជិះបោះយើងណាអូតថាបើយើងមិនទុកចិត្តរត់ស្ដាប់តែរត់នឹងគឺជារបស់គេដូចដែលយើងមិនទុកចិត្តមែនតែញោមមានអីត្រូវកវល់កវាយទៀតនោះញោមមិនចាស់សំណួរញោមមិនចាស់ចម្ងល់អូតថាបើញោមមិនទុកចិត្តរត់របស់ខ្លួនឯងសោះថ្ងៃហ្នឹងហើយស្ដាប់តែរត់នឹងឧទាហរណ៍ទេកំកាត់សំលេងអូថាតរត់ហ្នឹងគឺជារបស់អ្នកដតីដូចតែខ្ញុំសង្ស័យមែនប៉ះសិនបានចង់មែនទេខ្ញុំមានអតីតសោធធម៌តែហ្មងមានអតីតដីសោធធម៌អស់កង្វល់ហ្មងទៅព្រោះមិនដឹងទៅធ្វើម៉េចទេប្រហែលតែងរត់លែងជារបស់អញហើយតែខ្ញុំទៅធ្វើម៉េចទៀតខ្ញុំយល់ពីអ្វីដែលអាត្មានិយាយទេតែថាអាត្មានិយាយហ្នឹងថាឧទាហរណ៍ទេមិនពិតអញ្ចឹងទេតែជាការឧទាហរណ៍ថាបើខ្ញុំសង្ស័យថារត់ហ្នឹងមិនមែនជារបស់ខ្លួនដឹងស្អីទេដឹងបោះណាទេឬគេថាស្អីគេនោះញោមមកបើការពិតដូចញោមសម័យអញ្ចឹងតែញោមមានអីត្រូវកង្វល់ទៀតបើតរត់មិនជារបស់យើងហើយតើមានអីត្រូវកង្វល់ទៀតញោមទៅធ្វើអីកើតសពថ្ងៃនេះសពថ្ងៃនេះបើរត់មិនរបស់យើងទេហើយរត់នឹងមានបំណងមិនល្អយើងទេរត់នឹងគ្នាដងកទេអាត្មាឧទាហរណ៍ទេណាវាយកឯងទៅថាប៉ុណ្ណឹងងាប់បដ້ອຍព្រះរាជាក៏មិនរបស់អញមន្ត្រីមិនរបស់អញទេរត់នឹងក៏មិនស្មោះត្រង់ពលរដ្ឋដែរមានគំនិតក្រោមអង្គបញ្ជាគេរៀបចំអនាគតទៅគឺឲ្យគេអ៊ូធរថាអញ្ចឹងខ្ញុំបើការពិតដូចខ្ញុំគិតអញ្ចឹងហើយតែខ្ញុំត្រូវកង្វល់អីទៀតមានសោធធម៌ទៅនៅពីនមកទៅព្រោះបើត្រឹមរត់លែងជារបស់យើងហើយតែខ្ញុំទៅពឹងអីទៀត
ខ្ញុំនៅកវល់កវាយកាន់ Facebook តស៊ូមតិរស់អីខ្ញុំស្មានធ្វើអីចាញ់មែនអាខ្ញុំគិតទៀតហ៎អូថោថាបើរត់នឹងមិនមែនជារបស់ខ្ញុំគ្មានឧត្តមគតិណាបីជាតិទេតាំងពីដើមទីមកអាយើងផុតសង្គ្រាមថ្មីថ្មីណាសម័យដែលពលពោតម្រះអស់យើងងើបមកវិញរត់ទៅតឡងស៊ីម្បាននោះណាតាំងពីនោះមកតរឡូវបើរត់មិនមែនជារបស់យើងមិនមែនដើម្បីជាតិយើងមិនមែនដើម្បីខ្មែរទេខ្ញុំស្មានតែកើតជាតិអញ្ចឹងហ៎មកខ្ញុំគិតលេងលេងតិចមើលខ្ញុំស្អប់ស្រឡាញ់ប្រពន្ធណាដែរខ្ញុំគិតលេងលេងតិចមើលខ្ញុំគិតតិចហ៎ឯលោកមិនបានគិតណាបបួលគិតឥឡូវមកពូថោះតើបើខ្ញុំសង្ស័យថារត់នឹងមិនបោះអញទេរត់នឹងអាយ៉ងរត់នឹងដូចថាគេរៀបចំមករត់នឹងដូចថាស្អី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 បើខ្ញុំសម័យថាអញ្ចឹងណាហើយរត់នឹងចង់មែនខ្ញុំគិតតាំងពីពលពោតជំរះមកហើយនោះណាក្រាបលូនក្រាបលូនដឹកនាំប្រទេសតាំងពីរអីស៊ីម្បានលោដល់តឥឡូវនេះតាខំមកដើម្បីអីអោដើម្បីសម្ដែងល្ខោនឲ្យយើងសប្បាយបន្ទាប់មករំលាយចង់ក្រោយចឹងហ៎បើចង់ឲ្យគេពេលនោះឲ្យពេលនោះមកថាបាច់មកលេងតាក់តែងរឿងរបលកាច់របលយករាប់សិបឆ្នាំឲ្យឯងតាមមើលឯងមកការពារប្រទេសសិនបកកូនចៅខ្មែរសិនបន្ទាប់មកចាំធ្វើបាបពីក្រោយឲ្យគេត្រួតពីក្រោយចឹងហ៎ចាំបាច់មានហេតុផលអីទៅធ្វើល្ខោនវិញឆ្ងាយដល់ប៉ុណ្ណោះបើចង់កំចាត់តាំងពីពេលនោះទៅមកតាំងពីអាសង្គ្រាមមកយើងរកតែគ្រួសារអត់ទាន់ឃើញធ្វើទៅនោះមកទៅលោកព្រះចាំបាច់មកវែងឆ្ងាយអស់ឡាយមកដល់លើគីគូសบายនឹងល្ខោនណាស់មែនខ្ញុំគិតលេងតែមើលមានពេលខ្លះរឿងខ្លះវាមិនជ្រៅអីឡូដល់យើងមិនយល់ទេប៉ុន្តែមកពីយើងប្រហែលជាមិនមានពេលក្នុងការគិតវាចេះហីអញ្ចឹងទៅក្តីសង្ស័យមានក៏មិនរៀនគិតឲ្យធ្លុះធ្លេណាសង្ស័យទៅពេកទៅពេលមិនព្រមទំលាយវាចេះទុកសិនមកក៏មានតម្លាប់យ៉ាងដែរសង្ស័យរឿងខ្លះចេះទុកចេះឆ្ងល់អញទុកដល់ពេលណាហ៎ដល់តែមែនតើសង្ស័យរត់របស់ខ្លួនឯងតិចមែនរត់របស់អញទៅហើយចេះទៅសួរខ្លួនឯងទៀតមែនប្រដិតរឿងណាគិតអញ្ចឹងមែនណាគិតថាបើរត់មែនរបស់អញតាំងខំតស៊ូដើម្បីអីអូតទៅចង់ខ្លាចជាយុវជនជួយចូលរួមរឿងជាតិមួយសម័យថាបេសកកម្មរបស់ខ្លួនបំរើជាតិយ៉ាងម៉េចហើយថាបើរត់នឹងមែនរបស់អញផងអញខំទៅណានេះក៏ព្រោះតែអញ្ចឹងហើយបានចេះថ្មលើកមិញលោកសួរគេមិនសិក្សាផងសួរផងមើលផងយកមកខ្ញុំគិតតិចទៅខ្ញុំយកអីមកជឿអាត្មាខ្ញុំយកអីមកជឿអាត្មាគាត់អាត្មានិយាយខ្ញុំគិតបាទរត់ដែរខ្ញុំមិនទុកចិត្តសោះថ្ងៃនេះខ្ញុំដេកលោកគិតថាវាជាមនុស្សរបស់គេជាការរៀបចំរបស់គេស្អីក៏គេតាមអំណាចគេមនោគមគេអាយ៉ងគេដើមបីគេយកមកវិគួរតាគេនឹងរៀបចំតាំងពីនងមកតាមងទៅចាំបាច់មកតាក់តែងលខោនលោកព្រះហើយមករៀបចំអីវែងឆ្ងាយឯងមានសង្ឃឹមណាដោយសាច់រឿងនេះធ្វើឯងមានសង្ឃឹមសិនធ្វើឯងមានសង្ឃឹមកើតកូនកាត់ចៅកសាងអនាគតអនាគតឃើញស្ម័គ្រចិត្តធ្វើមន្ត្រីហើយរឿងដែលមនុស្សស្មានដល់ទៅបោះបកគលព្រំដែនតវ៉ាមួយយួនផងអីផងមកដល់ឥឡូវហ្នឹងកសាងមុខវត្តលើអន្តរជាតិអីណែនេះបងហើយក្រោយមកគម្រោងដើម្បីឲ្យគេអញ្ចឹងហ៎បើកុំតាចង់ដែរលោកព្រះហើយលោកតាទាំង3នៅលើផ្លាកណាចាំបាច់សាងរឿងអីពវែងឆ្ងាយម៉េះតាំងពី79ផត់មកនោះពលពោតហើយនោះគេមករំដោះនោះផត់វិញ7មករា8មករាឲ្យគេប្រៃទៅវិញខ្ញុំយល់ពីអ្វីដែលថ្មនិយាយទេរដ្ឋគឺជារបស់យើងហ្នឹងរដ្ឋដើម្បីខ្មែរហ្នឹងប៉ុន្តែវានៅតែមានរឿងមួយចំនួនដែលខ្ញុំមើលទៅវាធ្វើឲ្យយើងនៅទៅទៅពេញទៅប៉ុលឧទាហរណ៍អាបើរដ្ឋរបស់អញមិនក៏មានបរទេសគេចូលមកងែងោងែងងមិនហ៊ានខាត់គេអញ្ចឹងជាដើមទៅអំពើពុកក៏លួយខ្លះដោះស្រាយអត់ចាញ់មន្ត្រីខ្លះដឹងថាអក្រក់នៅលើគោកហើយមិនដឹងធ្វើម៉េច
មែនទេយូហើយលឺតែគេផ្សាយបាត់ទៅនេះបាត់ទៅនោះដីគេរំកិលដីគេយកលឺតែអញ្ចឹងរហូតជាប្រទេសលឺតាមកសែតគាត់ជាស្ដាយបើវងកញ្ចក់បន្តិចតាំងពីញោមចេះលឺពីក្មេងដល់ស្រាតមកតលើហ្នឹងជាស្ដាយដីអត់តាន់បាត់ទេដែលញោមលឺថាខាងនោះគេបកកាត់ហើយភូមិខាងនោះគេយកហើយនៅទៅនេះទៅនេះមកដល់លើហើយហ៊ានស្បត់ឲ្យងាប់ញោមអាចបបួលអាត្មាចាញ់លុយអាត្មាផងណាជិះទៅព្រំដែនពីរនាក់ឲ្យមើលតាមផែនទីអត់តាន់មានដីទៅណាដែលបាត់ទេយ៉ាងដូចពាក្យនាយករដ្ឋមន្ត្រីចាស់គាត់និយាយបើវាអង្គុយទៅចោលថាមួយថ្ងៃគេចោលបានប៉ុណ្ណេះគីឡូប៉ុណ្ណេះគីឡូតាំងពីថ្ងៃនោះវាចោលមកតលើដីនោះវាសំដល់ពេញបាត់ហើយខ្ញុំយល់ពីអ្វីដែលគាត់និយាយទេថ្ងៃណាក៏វាចោលថាគេអង្គិលយកដីរហូតបើវាចោលតាំងពីនោះមកតលើបើគេមួយថ្ងៃគេអង្គិលកន្លះភូមិមួយគីឡូពីរគីឡូមកដល់ពេលឥឡូវវាមកដល់ពាក់កណ្ដាលពេញបាត់ហើយមែនឬមែនដែលយើងចេះទៅលើតាម OA VOD ឯនោះអាដៃអស់នោះខ្លះទៅវាមិនសូវល្អខ្មែរទេមិនដឹងជាណាណៃទេចារកម្មគេហូបណាមានចោតកសែតទេបើកសែតខោឬក៏វាក់ហ្មងដបងឯងជឿជាក់វាដែរដល់ពេលទៅមើលមើលទៅមិនដឹងជាឯណាណៃទេរកទុកចិត្តអត់បានរកជឿមិនឃើញសោះខំតែរហូតថែមពណ៌តែរហូតដបងថាអ្នកវិភាគឯករាជ្យដល់ពេលឯងទៅតាមដានមើលឯករាជ្យវាយូរយូរទៅនឹងវិភាគទៅណាលើតបាត់គេមកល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 ញោមមកបដូរថាគេនិយាយនឹងមកដល់ពេលឥឡូវវាដើរហួមពេញបាត់ហើយវាត្រូវឆ្លងទៅលេបាត់ហើយបើមួយថ្ងៃមួយគីឡូកន្លះគីឡូនឹងវានាំមកអាត្មាលើតាំងពីដាស្រាតមកមកដល់ឥឡូវចិត្ត30 40ឆ្នាំហើយវាល្មមហួមពេញបាត់ហើយបកគោតែឥឡូវអត់ណាផ្ទុយទៅវិញញោមជាក់ស្ដែងបកគោព្រមដែរយើងតាំងពីមិនទាន់បោះអស់អាប្រៃប្រៃប៉ុណ្ណាក៏ដល់ញោមជឿទៅសួរញោមសុកទូចបណ្ឌិតសុកទូចគាត់រុកប្រៃទៅធ្វើខ្លួនឯងបងទៅតាមមើលបងនៅណាបកគោក្នុងប្រៃប៉ុណ្ណាក៏ដល់ញោមបកគោខ្លះសង្កថាខ្មែរទាំងអស់នេះបានឃើញប៉ុន្តែធ្វើប្រៃនៅទៅនោះបានបកគោងាប់គេថាព្រំដែនងាប់វាពិបាកឲ្យទុកចិត្តថាគេមិនអាចរំលោភបានគេលោកវិលលោកដកឬក៏លើគេលោកចូលនៅអញ្ចឹងអញ្ចឹងបានជាកូនយោបាយរបស់ប្រទេសមួយមួយគេតែរុញពលរដ្ឋទៅនៅគៀនគៀនតែយើងធ្វើអត់បានទេមួយថៃយើងធ្វើបានខ្ញុំឃើញពលប៉ែតនៅទល់តែមកគ្នាទេស្វ័យរៀងយើងអាចធ្វើបានប៉ុន្តែ3-4ខែទៀតមាននៅអត់មានបេះវ័រមានភ្នំមានខ្មែរដាំដាលោមួយពីរដើរចង់បាឡូដីមិនទាន់ឃើញមនុស្សមួយផងអានោះហៅព្រំដែនងាប់មានបកគោលមែនមាននយោបាយមកាមែនខ្ញុំយល់ពាក្យនយោបាយមកាដែរបកគោលដែលយើងបងត្រឹមត្រូវតាមច្បាប់នៃប្រទេសទាំងពីរហើយទទួលស្គាល់ដោយអន្តរជាតិមែនមានផែនទីច្បាស់លាស់យកទៅតម្កល់ទុកអន្តរជាតិមែនមានផុសតាងអីយ៉ាងមែនប៉ុន្តែមិនទៅហៅថាបកគោលងាប់វានៅតែបកគោលងាប់នោះបើអត់មានមនុស្សនៅផងដល់ណាគេធ្វើអីយើងមិនដឹងមែនទេជាពិសេសពេលយប់អត់មានមនុស្សផងគេចូលនៅព្រៃគេធ្វើអីក៏មិនដឹងដូច្នេះមិនថារដ្ឋណាជារដ្ឋណាទេប្រទេសផ្សេងគេធ្វើបានហើយរួមដែនគេគេនាំពលរដ្ឋគេទៅកសាងទៅនៅទៅយើងអត់យ៉ាងបានតែយើងមានគោលនយោបាយយើងនោះមិនអាត្មាទេអាត្មាគាត់ចង្អុលញុំនេះទេច្រឡំថាអាត្មាចង់រត់ថាវិបាលមានចេតនាឲ្យមនុស្សទៅនៅប៉ុណ្ណឹងរកវិធីណាទាញបានមានអវិនិយោគមានកសាងបើស្ងាត់តែទេចង់សុកសុករុញញុំទៅវាយងាប់ទៅគំទៅដែរអ្នកស្រុកបើទៅហ៊ានចែកដីឲ្យគាត់តែកទាញចិត្តគាត់ចែកដីតាមព្រំដែនរបស់ខ្ញុំទៅនៅអូគោបដ ாய் ឧត្តមគតិអត់មានផងទៅដល់លុកដីបដ ாய் លុកដីយកលុយលុកឲ្យយូនដែរម៉ែណាខ្ញុំចេះតែហ៊ានញុំអាត្មាគ្រប់ត្រូលក្នុងចំណាត់ការរដ្ឋដែលដីព្រំដែនគឺដកសិទ្ធិពីពលរដ្ឋហ្នឹងមិនឲ្យពលរដ្ឋយកណាអត់ឲ្យពលរដ្ឋមានសិទ្ធិលើដីព្រំដែនទេតាមគៀនរដ្ឋធ្វើបែបហ្នឹងគឺត្រឹមត្រូវណាបើយើងមិនបានស្វែងយល់យើងអាចនឹងកដៅថាមិនគួរដីព្រំដែនហ្នឹងចង់លក់ឲ្យគេមិនមកដកយកពីពលរដ្ឋហ្នឹងមិនមែនទេយកមកកាន់កាប់ខ្លួនឯងបើឲ្យពលរដ្ឋដូចតែញោមអញ្ចឹងដូចតែគេចរចាតិចមើលឲ្យ10,000អត់លក់ឲ្យ100,000លក់អត់លក់បានហើយតែលក់ហើយលើកតបទៅយករបស់គេវិញក៏មិនបានផងលក់ឲ្យគេហើយបាក់ណាឆ្លោះគ្នាឥឡូវដីព្រំដែនគេមិនដែរឲ្យពលរដ្ឋកាន់ណែគេច្រើនជាពិសេសពលរដ្ឋដូចយើងតែសោកលុយនឹងលក់ឲ្យឧត្តមគតិអត់ទៅមានយល់កាមទៅមានហ្នឹង
ើថាគាត់លោគាត់ដាំកលងចោលនោះធ្វើម៉េចស្ងាត់ឈឹងចឹងទៅដដែលដូច្នេះមានរកវិធីតាក់ទាញគាត់ទៅនៅមានកសាងក្រុងកសាងថ្នល់ដាក់ថ្នល់ដាក់ភ្លើងដាក់ទឹកទៅសិនបានគាត់ហ៊ានទៅនៅរកស៊ីរស់សិនតានីទៅគាត់ទៅនៅរកស៊ីរស់បានទៅតែមើលតទៅធ្វើបានអត់តាមត្រូវញោមរស់នេះជុំនឹងពេញហើយចង្អៀតណាស់អោយអាចចូលឲ្យចូលប្រគុណក៏សុំសោគេដែរនៅជុំគ្នាពេកហ្នឹងគាត់មួយយកអាចប្រគុណមួយចូលចុះឯណាបត់ជើងម្ដងម្ដងដាក់សុំសោគេចុះពេលធានាចាស់នោះចង្អៀតនោះងំនេះទៅនៅជុំនៅបត់ខ្លះទៅនៅក្រុងគៀនគៀនឡះទៅតែជាអញ្ចឹងញោមអាត្មាមិនចង់និយាយវែងឆ្ងាយទេនិយាយបញ្ចូលជាគំនិតរបស់ញោមញោមរៀនញោមរៀនញោមរៀនសម័យថាបើរត់មិនមែនជាបាញ់ហ្នឹងសំដែងតែខោនមកទៅអីនោះកំចាត់អញទៅបងទៅអស់កម្មអស់ពីហ្មងដាច់ពូចប្រោយទៅដល់ខំមកតាក់តែងរឿងវែងឆ្ងាយទេថារត់របស់ជាបោះរបស់ខ្មែរហ្នឹងប៉ុន្តែអង្គើពុកលួយចាត់ការតរបានទេភាពអាសកម្មរបស់មន្ត្រីរឿងខ្សែខ្លាយបាក់ពូពូដឹកនាំពីក្រោយសង្គ្រាមមកហ្នឹងវាមិនអាចមានសេរីទេវាត្រូវប្រមូលគ្នាចាំឲ្យរសាអំណាចដើម្បីគ្រប់គ្រងឋានការនិយាយត្រង់ៗចឹងអាត្រង់ទៅនំការចាត់ចែងរបស់រដ្ឋទៅប៉ះពីដីធ្លីមិនទាន់មានការសងអីត្រឹមត្រូវជាដើមនឹងការអុចអាលបន្ថែមរឿងនឹងរឿងរបស់ឯកជនរឿងចំនួនរឿងអីជាដើមនោះដែលយើងលើរាល់ថ្ងៃហ្នឹងវាជាហេតុបោកបញ្ចូលគ្នាធ្វើឲ្យញោមនឹងអាត្មាហ្នឹងសង្ស័យថារដ្ឋនឹងបាញ់ឬរបស់គេតែក៏ប៉ះរដ្ឋរបស់យើងហើយបើរដ្ឋនឹងជារបស់យើងតើរដ្ឋនឹងវាឈួតអីបានទៅធ្វើកម្រងនឹងដើម្បីគេមកខ្ញុំគិតតទៀតហេតុផលណាបើព្រមទទួលថាបើរដ្ឋបាញ់តើរដ្ឋនឹងវាកើតព្រូនចាក់អីសក់សក់ហ្នឹងប្របលគ្នាទៅរៀបចំកម្រងដើម្បីឲ្យគេដូចតែគេចោលថាផ្ទៃដីស្អីលក់ដីអីនោះណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែរដ្ឋក៏មានសិទ្ធិសំពងក្បាលញោមដែរបើញោមសង្ស័យហើយមិនសិក្សាចេះតែចោលយើងមានសិទ្ធិសង្ស័យពួកយើងថ្មែអញសង្ស័យ4ខែហើយមិនតិចទេណាសិទ្ធិប្រៃឯងមានសិទ្ធិសង្ស័យថ្មែនិយាយក្រសាប់ទេណាឯងមានសិទ្ធិសង្ស័យអញខ្វាត់ទេឯងមានសិទ្ធិឆ្លាញ់ចិត្តមានសិទ្ធិសង្ស័យប៉ុន្តែឯងគ្មានសិទ្ធិស្រែកបខុសទេព្រោះបើឯងស្រែកបខុសស្មើនឹងអញក៏អត់ជាតិញោមបានទីញោមខ្លះទោះបីគាត់ឆ្លាញ់ជាតិឆ្លាញ់ទឹកដីកន្លងមកគាត់ដើរបកស្រែកនិយាយបញ្យលអីត្រឹមត្រូវចឹងក៏ដោយគាត់ជាមនុស្សតំណាងយុវជនដាស់ស្មារតីចឹងក៏ដោយប៉ុន្តែពេលថានិយាយខុសគឺខុសហើយការវិភាគរបស់យើងវិភាគរួចហើយស្មើនឹងឲ្យពលរដ្ឋមើលឃើញថានេះដឹកនាំស្បថ្ងៃហ្នឹងលុបដីឲ្យគេកាត់ដីឲ្យគេហើយវិភាគរបស់យើងទៅចឹងអាណាគេទទួលយកបានវិភាគឲ្យដេកបាត់ប៉ិនបន្សល់ស្នាមដល់អក្រក់មួយគឺថាពលរដ្ឋហ្នឹងមើលឃើញថារដ្ឋាភិបាលហ្នឹងកាត់ដីឲ្យគេចឹងអាណាទទួលយកបានទាំងអញទាំងគេស្ងើទៅវាយដល់ផ្ទះហ្នឹងអាហត់នឿយចង្ងប់ហ្នឹងដែលគេមិនរោរឿងគ្រាន់តែខាត់ខ្លួនហ្នឹងទុកថាជាកាក់អនុគ្រោះពេកផងខ្ញុំបើញុំយល់គ្រាន់តែខាត់កំអល់និយាយឯងនៅស្ងៀមសិនទៅឯងចេះនិយាយចឹងអ្នកស្រុកជឿឯងវល់វិញហ្នឹងឲ្យអញហ្នឹងទាំងស្ដេចទាំងមន្ត្រីហ្នឹងគម្រោងអស់ហ្នឹងមិនក្បត់ជាតិអស់ហើយហើយអ្នកស្រុកយើងផងងាយខាត់ទេតែវាយល់មិនខ្មិចវាយល់យ៉ាងម៉េចដូចព្រះបែរមុខទៅកើតមកទោះច្រឡំប្រៀបធៀបតែគាត់បែរមុខទៅណាទៅនោះហើយដូចព្រះទឹកទៅលិចចឹងងាយទីមកវិញទេតែគាត់ថារត់ក្បត់ជាតិក៏ដេកតាំងតែហ្នឹងបត់ជាតិកាត់ដីលក់ដីចង់ចាប់គាត់មកផ្ទះក៏ភ្លៀង3ដងថាអញលក់ទៅណាក៏គាត់នៅតែនិយាយលក់ដីកាត់ដីចឹងដូច្នេះការនិយាយរបស់យើងវិភាគរួចហើយរដ្ឋាភិបាលខ្លាយជាអ្នកកាត់ដីឲ្យគេកាច់មូលទៅចឹងអាណាគេទទួលយកបានតែគេគ្រាន់តែខ្វាត់ទុកនោះទុកថាចិត្តធន់ផងមកទោះការដឹកអ្នកដឹកនាំមិនបានរៀនធម៌ផងមិនដឹងនៅតែអត់ធន់បានប៉ុណ្ណឹងបើតើអាត្មាប្រហែលជាក្តៅជាងនឹងផងមិនដឹងអញទ្រាំបានទេអាហត់នឿយយ៉ាងនឹងមកនិយាយភ័យៗចឹងនិយាយឯងក្បត់ទៀតប្រហើយរុញទៅចឹងបងសង្ឃថាអត់ម៉ាននេះតាមរកដល់ផ្ទះប្រហើយ
យើងអត់ទេញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែញោមទៅសិក្សាមើលផងញោមមានសិទ្ធិមិនជឿមិនទុកចិត្តរដ្ឋាភិបាលប៉ុន្តែទោះជាយ៉ាងណាក៏ត្រូវតែអើពើទៅលើខ្លឹមសារដែលគេកំពុងធ្វើនឹងដែរបន្ទាប់មកយើងរកខុសតាងឲ្យបានថាវាចង់មែនអត់ទៅតាមយើងគិតណាយើងសង្ស័យថាវាចេះញោមតើវាចង់មែនអត់យើងមិនចេះតែចោតគេចឹងទេអោះឥឡូវអាត្មាឈប់និយាយចាក់បដោញោមនិយាយតាមរដ្ឋាភិបាលម្ដងគេក្រន់តែមានចក្ខុវិស័យធំធំតួយ៉ាងធ្វើតំបន់ដែលវាមិនអភិវឌ្ឍឲ្យទៅជាអភិវឌ្ឍសាងថ្នល់ហើយអ្នកខ្លះគាត់ឆ្ងល់ថាបំណាច់ត្រឹមតែថ្នល់ប្រមាណម៉ែត្រសុំបិញ្ចៃលុយខ្លួនឯងធ្វើទៅគូដល់ថ្នាក់នោះគ្មានអីបដិសេធទេនាយោមថារត់យើងវិសោចឹងមែនមានពេលខ្លះត្រូវការពឹងពាក់ក្នុងការកសាងទៅមកចឹងប៉ុន្តែមិនមែនពឹងលុយគេទេការសហការមានពេលខ្លះទៅវាគ្រាន់ថាសុំការសហការមួយចំនួនដូចជាយើងធ្វើថ្នល់អញ្ចឹងបើយើងមិនសួរគេមុនមិនឲ្យមិនអនុញ្ញាតពីគេមុនយើងធ្វើថ្នល់រៀងតែខ្លួនអញ្ចឹងតែបើខាងគេប្រឹក្សាមួយយើងសហការគ្នាថ្នល់របស់យើងនឹងថ្នល់របស់គេអាចទទួលគ្នាដូច្នេះការចេញចូលដឹកទំនិញវាស្រួលសម្រាប់ថ្ងៃអនាគតដឹកទំនិញទៅណងពលរដ្ឋត្រូវការទៅមន្ទីរពេទ្យទៅណងមែនទេពលរដ្ឋនៅតាមទួលដែនពេលណាយើងមិនទាន់មានភ្លើងខ្ចីភ្លើងគេប្រើសិនចាំសងគេវិញពួកគេទំនើបជាងធ្វើម៉េចដូច្នេះវាត្រូវតែនិយាយគ្នាហ្នឹងហើយសហការគ្នាហ្នឹងហើយវាខ្លាយទៅជាត្រីភិក្ខុក្នុងការសហការគ្នាហ្នឹងហើយហើយមកវាយើងស្ងាត់ហ្នឹងបានជាត្រូវបកកើតអញ្ចឹងចាក់ខុសវិស័យធំធំបរដ្ឋទី1គ្រាន់តែចង់អភិវឌ្ឍកន្លែងនោះទី2ខ្ញុំគឺចង់អូសទាញពលរដ្ឋហ្នឹងឲ្យទៅនៅកន្លែងនោះទៅការពារទៅនោះឲ្យខ្លាយទៅជាព្រំដែនរួហើយសួរថាចុះពីដើមមិនកុំជូនទៅនៅអញនៅយូរហើយមិនកុំជូនទៅពួកពីដើមវាអត់ទាន់បោះបង្គោលព្រំដែនហើយដូច្នេះគេមិនឲ្យពលរដ្ឋទៅលោកលាន់ទេលោកតាគេបោះបង្គោលព្រំដែនហើយមន្ត្រីជំនាញគេធ្វើការហើយឥឡូវគេចាប់ដើមរុញកកូតយើងទៅម្ដងព្រំដែនងាប់ធ្វើរួចហើយប៉ុន្តែនៅព្រំដែនរស់យើងបានពាក្យនាយករដ្ឋមន្ត្រីណាអាត្មាលើកពាក្យនាយករដ្ឋមន្ត្រីគេថាឯងចេះតែនិយាយការពារតែឡើយពាក្យនាយករដ្ឋមន្ត្រីគាត់និយាយថាម៉េចគាត់ថាអត់មានណាមួយការពារព្រំដែនដ៏មានប្រសិទ្ធភាពជាងពលរដ្ឋទេមន្ត្រីតាហានបលិសយោធាក៏មិនឈ្មោះថាបានការពារព្រំដែនដ៏មានប្រសិទ្ធភាពដោយពលរដ្ឋដែរដូច្នេះយើងមានតបអីក៏ដោយយើងមានបលិសមានមន្ត្រីព្រំដែនអីក៏ដោយក៏ត្រូវតែបន្ថែមពលរដ្ឋឲ្យទៅនៅជាម្ចាស់ឲ្យកោះកនៅទៅនោះតែប៉ុន្តែបញ្ហានៅត្រង់តើរោគវិធីយ៉ាងណារុញអាដែងអស់ហ្នឹងឲ្យវាទៅនៅបើវាម្នាក់មិនទុកចិត្តអញផងហើយកន្លែងនោះវាស្ងាត់ទៀតទៅធ្វើម៉េចលុះតកសាងបានមនុស្សវាទៅឯការកសាងវាផ្ដើមចេញពីតណាវាផ្ដើមចេញពីការកសាងមូលដ្ឋានដូចជាថ្នល់ជាដើមនោះមានភ្លើងសិនមានថ្នល់សិនមនុស្សគិតណាតើអត់មានតែថ្នល់អត់ភ្លើងទៅអត់បច្ចកៀងទៅនៅទេអត់តើមានពូលសិនមានទឹកស្អាតអត់សួរទៀតអត់ទឹកអងទឹកទៅដល់ផងឯងទៅហើយទៅដល់បើអត់មានទីពេទ្យអត់សាលាផងអត់កន្លែងរកស៊ីផងទៅទៅរងងាប់អីទៅបេះផ្សិតនោះដែរអត់ទៀតដូច្នេះវាត្រូវតកសាងឲ្យដូចទីក្រុងអញ្ចឹងបានប្រហែលទីក្រុងក៏ខ្ល้ายទៅជាជនបទមួយដែលវាក្រាន់បើដែរអភិវឌ្ឍឲ្យស្រៀងទីក្រុងអញ្ចឹងក្រោមចាក់ខោវិស័យថាចង់រុញពលរដ្ឋរុញកកូតពលរដ្ឋឲ្យទៅនៅក្នុងឲ្យការពារក្នុងម្ដងតោះនេះខ្ញុំប៉ុន្តែបញ្ហានៅត្រង់ថាធ្វើម៉េចយើងទៅអ្នកខ្លះគាត់ចេញយោបល់ណាយោបល់គាត់ស្មារតីគាត់ថាយោបល់របស់គាត់គាត់ថារដ្ឋថាពិបាកពិបាកអីចង់ឲ្យពលរដ្ឋទៅនៅព្រំដែនច្រើនចែកដីគាត់ទៅមើលវាគិតវាគិតថាវាគិតត្រូវហ្នឹងញោមស្គាល់រកខ្មែរផងឲ្យដីនោះបោះបកគោលទុកនៅក្នុងក្រោយថាឲ្យទៅម្នាក់10ហិកតាម្នាក់10ហិកតានៅទូលដែនយ៉ាងច្រើនក៏ដាំតឡូងចំណាំទុកធ្វើបកគោលថ្មប៉ណ្ណា
រងចាំដីឡើងថ្លៃហើយលោតសាសខាងនោះគេមកចរចាដបងដៃជួលសិនជួលខ្ញុំមកបងអាចធ្វើអីផងជួលយូរយូរទៅមកទិញលក់ឲ្យ10000ទិញឲ្យ10000លក់ឲ្យ100000មានរឿងអីចាយលុយដីគេហ៊ានចាយឲ្យ100000មករឿងអីមិនលក់ហើយតែលក់ឲ្យគេពិបាកទៀតឯងជារត់ក៏ដោយទៅតមុខតវ៉ាមិនពលរត់លបលក់គេបាត់ហើយឃើញទេឥឡូវកុំនិយាយរឿងលក់ចិត្តទុកថាពលរត់មានដំកតិចាំមិនលក់ទេអញខ្លាចបាត់ដីអាប៉ុណ្ណឹងគាត់កសាងអីគាត់ចេះកសាងដែរតែរៀងរៀងខ្លួនហ្នឹងទៅអាខ្លះដាំផ្សិតអាខ្លះដាំវល្លិខ្លះចាំខ្មុំខ្លះដាំដលងខ្លះទុកឲ្យស្មៅដុះមិនដ្រែដ្រែគាត់ហើយក្រៅគាត់ទៅនៅដ្រែគាត់ចេះកសាងហ្នឹងណាត្រែលដូច្នេះអាកំណត់របស់យើងចេះតែស្នើរត់រត់ស្ដាប់ខ្ញុំផងខ្ញុំជាម្ចាស់ឆ្នោតអាត្មាគឺកមិនយំនោះលោកឯងមានស្ដាប់ខ្ញុំទេខ្ញុំជាម្ចាស់លោកឯងជាកញ្ជាគេនិយាយអញ្ចឹងគេទៅយកពាក្យបើចិនមកស្ដាប់ខ្ញុំគេប្រកបគេជ្រែកតែគេប្រកបបានតែដល់កញ្ញោប៉ែឯងប្រកបស្អីខ្លះប្រកបឲ្យដីដូចគោអញ្ចឹងប្រកបយកមកអញ្ចឹងគេមើលដូច្នេះរត់គេមិនយកទេគេមានមន្ត្រីរបស់គេគេមានអ្នកចេះដឹងរបស់គេទៅយកកំណត់មនុស្សឈួតទៅពលរដ្ឋពី3គ្រឿងមានដឹងអីផងមិនមានចាក់ពោវិស័យមែនអត់ដូច្នេះចាក់ពោវិស័យពលរដ្ឋគឺចង់ធ្វើកន្លែងនោះឲ្យទៅជាព្រំដែនរួចហើយបើយើងទៅនៅតំបន់ណាខ្ញុំរៀនបោកដកខ្ញុំប្រើក្តីស្រឡាញ់ស្អប់ខ្ញុំមើលមុខអាត្មាខ្ញុំគិតអីថាអាត្មាយ៉ាងម៉េចក៏ថាតែប៉ុនខ្ញុំបោកដកបន្តិចទៅបើយើងຕົកកន្លែងនោះណាឲ្យនៅតែជាព្រៃហើយមានតែជនជាតិភាគតិចដែលជាខ្មែរទៅនៅលឹបលោលឹបលោហើយនឹងមានតែហ៊ានអីក្នុងព្រៃដើរល្បាតយូរម្ដងកន្លះខែម្ដងមួយឆ្នាំម្ដងថាអញ្ចឹងរវាងការរុញមនុស្សនឹងឲ្យតកសាងនៅតំបន់ដែរញោមមើលអាពីហ្នឹងណាទី1អាការទុកឲ្យព្រៃនៅតែអញ្ចឹងកុំប៉ះពាល់ព្រៃកាប់មកដើមបានផងឲ្យតែសាក់ព្រៃនៅទៅមានតែបកគោរូបដែរស្ងាត់ឆឹងហ្នឹងទៅជាមួយនឹងពលរដ្ឋទៅនៅតាមទួលដែនទោះបីថាកសាងកាស៊ីណូដោយកសាងសន្តាគារផ្កាយ5ក៏ដោយតាំងទីពេទ្យសាលារៀនថ្នល់វត្តអារាមក៏ដោយហើយរុញពលរដ្ឋឲ្យទៅនៅច្រើរវាងអាពេលហ្នឹងតើមួយណាជាកត្តាដែលធ្វើឲ្យទឹកដីហ្នឹងរឹងមាំខ្ញុំបោកហេតុផលតិចមើលរវាងការដែលយើងព្រួយអាសីអសលអី CLVVLC ឲ្យកុំអីណាយើងមិនដឹងជាអភ័យណាស្រឡាញ់ជាតិទុចភ័យឲ្យទុកឲ្យនៅឆឹងយ៉ាងទៅជាមួយនឹងការសាងកម្រងហ្នឹងទៅទៅសិក្សាមើលទៅបន្ទាប់មកមានពលរដ្ឋទៅនៅទៅហើយគម្រោងគេច្បាស់លាស់ដែរគេមិនធ្វើស្មានទេខ្ញុំទៅសិក្សាមើលទៅតើពេលហ្នឹងមួយណាណោះទើបធានាដល់ការរសាដែនដីខ្មែរគាត់ប្រកបមួយទៀតណាញោមបើពុំបច្ចកនិយាយខ្សឹបខ្សឹបហាមខ្សឹបតខ្ញុំបើយើងទុក3 4ខែតុលដែរនឹងឲ្យវាស្ងាត់សក់សក់ឲ្យយើងបកើបទីទាហានទៅដាក់ប្រកាសព្រំដែនហ្នឹងទាំងដែលពលរដ្ឋអត់មានសោះណាតើប្រទេសមកខាងទៀតហ្នឹងតើគេមានអរិយាប័ត្រមិនខាងឯងគ្មានពលរដ្ឋនៅទេឯងបង្កើតប្រទីដាក់រត់ក្រោះដាក់កំភ្លើងយន្តដាក់យន្តហោះទៅនងទៅអីមកខាងទៀតយ៉ាងម៉េចយើងអត់មានមូលហេតុណាមួយទៅធ្វើចង់កើតតែបើយើងទៅកសាងក្រុងនៅនោះប្រទីទាហានត្រូវទៅហើយមន្ត្រីយោធាប៉ូលីសផ្កាយរណបរ៉ាដាយកទៅដោយស្របផ្នែកស្របច្បាប់អត់មានកន្លែងណាត្រូវចោតប្រកាន់បានទេរកខែរកចំនួនបានទេពលរដ្ឋទៅនៅវាត្រូវពលរដ្ឋទៅនៅត្រូវធ្វើចឹងសមទេអូទោះថាបើសក់សក់4ខែស្ងាត់ឈឹងអត់សក់សក់យើងយកកាយរណបឬក៏ត្រូនរបស់យើងទៅបោះមកខាងទៀតគិតមិនបកករុំបាច់ឌុងតែបើយើងទៅនៅក្នុងកន្លែងអង្គតែប្រមាណក៏បានយើងអាចមើលផែនទីរបស់យើងច្បាស់ណារុកទៅណាណា
ចូលទៅក្នុងព្រៃកាត់ព្រៃអាណាចិច្ចរួមក្នុងដីប្រកបតាហ៊ានប្រកបតបរត់ពូនគ្រឿងញៀងស្អីស្អីអាណាអបគុំស្អីខ្លែងខ្លួនជាជនជាតិភាគតិចអីតាមពិតទៅចំកតបស្អីដឹងទាំងអស់ហើយបើមានរឿងអីក៏យើងអាចចូលទៅដោះស្រាយបានដែរតែឥឡូវណាហ៊ានទៅអូធំលើអីក៏ដុំក៏ដុំក្នុងនោះតើញោមទៅក្នុងនាមពលរដ្ឋអើឯងម្ចាស់ទេឯងទៅឯងម្ចាស់ស្នោតញោមទៅអត់ដាក់មកឡានទៅហេបើជូនយាយយាយទៅមើលមកស្អីគេងងងក្នុងហ៊ានអត់អាណាងោកនៅក្នុងចាប់បានអត់អាណាគេលបជីករ៉ែក្នុងមកទៅយកថ្ងៃបាត់នឹងចាប់បានអត់អរពងគ្រឿងញៀននៅទូដានចាប់បានអត់អបកុមជួញដូរមនុស្សបកកតបខុសច្បាប់ចាប់បានអត់អត់ដូច្នេះបានជាគេត្រូវធ្វើកន្លែងនោះឲ្យជាកន្លែងភ្លឺចាក់ក៏វិស័យបរដ្ឋគេចង់ធ្វើកន្លែងនោះឲ្យទៅជាកន្លែងភ្លឺសម្រាប់ក្នុងការមើលឲ្យពលរដ្ឋទៅនៅគេហៅថាការកសាងព្រំដែនរួមអានោះទៅធានាជាជាងការຕົកដូចដែលឥឡូវដែលស្ងាត់នេះតើនេះនឹងចាក់គោវិស័យទី2ពីណាដល់ពេលទី3ណាញោមរៀនសូត្រតាមព្រះបាទនរោត្តមអង្គឌួងសម័យដែលបារាំងមកសម័យដែលសៀមឯនឹងយួនចែកយើងជា2ណាចុះសម័យមុនបារាំងចូលមកខ្ញុំដឹងតែដីខ្ញុំយ៉ាងណាខាងលួងព្រះបាទប្រាអាណាចក្រប្រាសាទបាត់ដំបងសៀមរាបតាមបដោយទន្លេមេគង្គទៅទិសខាងជើងខាងលិចរាប់ពាន់រាប់ម៉ឺនគីឡូពលរដ្ឋខ្មែរយើងចិត្តកលាស់លៀនអ្នកសៀមអ្នកគ្រប់ក្រងដល់ពេលឆ្លងទន្លេមកខាងនេះទៅអស់ហើយខាងនោះអាណាមហើយព្រះរាជាអង្គយើងនៅក្នុងវាំងនោះគឺងាយងាមទៅមានរដ្ឋមន្ត្រីទីទួយទីទួយទៅឯងកើតពលរដ្ឋរដ្ឋរាជនេះនៅក្នុងព្រៃតាំងកើវត្តដឹងថាមានផងព្រៃច្រើនខ្ញុំសម័យមើលតើព្រះអង្គត្រូវភ័យព្រួយបណ្ណាដល់ឆ្នាំបញ្ជូនសារទៅគេម្ដងបញ្ជូនសួយទៅគេម្ដងគេចង្អុលមុខនេះក៏មានដែរគិតមើលដល់ពេលយកឱកាសល្អពិភពលោកប្រែប្រួលវាសនាខ្មែរម្បាត់សម័យនោះជាសម័យបោះអាណានិគមប្រទេសមហាអំណាចទាំងឡាយគេផ្សាយអំណាចទៅគ្រប់គ្រងទឹកដីយើងក៏ទាញបារាំងចូលមកបបគេទេណាញោមមិនដឹងប្រវត្តិសាស្ត្រស្មាតសិលរបស់បារាំងមកឯងទេនោះបានសោកសោកបរាំងមកប្រៅអញ្ចឹងអរេយើងទៅតាក់តងគេដោយសម្ងាត់ខ្លាច់ពីគ្រឿងដឹងទៀតដំបូងគេមិនចង់មកផងទើបគេប្រមមកទៅ1863ចាប់ផ្ដើមបរាំងចូលមកជ្រៀតជ្រែកយើងគ្រាន់តែចូលមកភ្លាមច្បាំងមួយសៀមដែរហើយតែមិនត្រូវបើកសង្គ្រាមច្បាំងមួយសៀមប្រហែលឆ្នាំពូសៀមនៅក្នុងខ្មែរនោះណាបរាំងច្បាំងមួយសៀមប៉ុនសៀមខ្សោយជាងបរាំងយកទឹកដីមកវិញទៅប្រមព្រៀងចុះកិច្ចសន្យាធ្វើភាគីមួយបារាំងប្រគល់ទឹកដីឲ្យវិញហើយបារាំងយកមកនោះយកមកដើម្បីគ្រប់គ្រងខ្លួនឯងដកពន្ធដកទ័ព1863អាចចូលវត្តសាសតិចទៅដល់ពេលបារាំងគ្រប់គ្រងយើងយូរចូលដល់សម័យសង្គ្រាមលោកណា1940ចូលដល់នឹង40 41នោះចក្រពត្តិជប៉ុននោះគេផ្សាយណាចមកខាងតំបន់ឥណ្ឌូចិនគុំភាអាស៊ីអាគ្នេយ៍របស់យើងគេផ្សាយអំណាចមកទៅថៃគេដឹងឱកាសនោះគេចេះឆ្មក់គេរៀនសូត្រអាយុទ្ធសាស្ត្រភូមិសាស្ត្រហ្នឹងគេទៅចាប់ដៃមួយជប៉ុនភ្លាមស្និទ្ធស្នាលមួយជប៉ុននាំជប៉ុនហ្នឹងមកវាយបារាំងជប៉ុនហ្នឹងជាសម្ព័ន្ធមិត្តរបស់ថៃមកសៀមសម័យហៅសៀមសយាមហើយនឹងជប៉ុនគេចាប់ដៃគ្នាកំចាត់បារាំងចាញ់ដៃអត់ឈ្នះជប៉ុនឡើងជាប្រងព្រៀងគ្នាចរចាទៅ3អ្នកនោះទៅមានយកខ្មែរទៅណាធ្វើមិនបើគេជាអាណាព្យាបាលយើងទៅចរចាតែ3គ្រឿងនោះទៅទីក្រុងវិឈីបារាំងទីក្រុងតូក្យូហើយនឹងសៀមសម័យនោះគេចរចាគ្នាទៅប្រគល់ដីឲ្យសៀមវិញដដែល
យកទៀតចូលមកសៀមរាបទៀតយកបាត់ដំបងទៀតយកលួងប្របាទយកអីនោះទៀតប្រាអាណាចក្រប្រាសាក់នឹងយកទៀតម្ដងខាងលិចខាងនេះយកទៀតសៀមមកយកទៀតស្ថានភាពពិភពលោកប្រែប្រួលទៀតជប៉ុននៅមិនទាន់បានប្រមាណផងចាញ់ដៃសង្គ្រាមអាមេរិកទម្លាក់ប្របាយទៅគោះខ្ទាតពីឥណ្ឌូចិនទៅបាត់ទៅបារាំងចូលមកវិញបារាំងចូលមកម្ដងទៀតប៉ុន្តែចូលមកម្ដងទៀតប្រកាសឲ្យខ្មែរនឹងជាទឹកដីស្វ័យអាចក្រន់ឲ្យចូលមកមិនមានកម្លាំងដូចមុនទេសៀមដកថយបារាំងចូលមកវិញយើងក៏មានឱកាសសើរឺរហូតដល់ប្រកាសបានឯករាជ្យទៅសំណាងឯងតាមប្របាននរោត្តមសីហនុប្រកាសឯករាជ្យពីរដងហើយញោមប្រកាសពីរដងហើយលើកទី1នៅពេលដែលបារាំងថយទៅបាត់ហ្នឹងប្រកាសម្ដងដល់ពេលបារាំងចូលមកសាទៀតបារាំងខ្សោយយើងប្រកាសម្ដងទៀត1953ហ្នឹងយើងបានឯករាជ្យទៅនាំគ្នាជ័យយោងទូស្គលតាំងនិមិត្តរូបតរថ្ងៃនេះមិនទៅមើលសៀមគេចេះខ្ចីដៃជប៉ុនចូលមកវាយយើងប្រជារបស់ខ្មែរយើងទុកថាព្រះអង្គឆ្លាតដែរខ្លាចប្រទេសបាត់ទៅចាប់យកបារាំងចូលមកពួកគាត់ថាបារាំងចូលមកអាណាមក៏ដេញចេញពួកបារាំងចូលមកគ្រប់គ្រងទាំងអស់ឡាវក៏គ្រប់គ្រងយួនក៏គ្រប់គ្រងខ្មែរគ្រប់គ្រងឥណ្ឌូចិនហ្នឹងមិនត្រឹមតែប៉ុណ្ណឹងទេអាចមានអំណាចផ្សាយទៅកន្លែងផ្សេងផ្សេងទៀតក្នុងចន្លោះដែលបារាំងរស់នៅជាមួយយើងនាយកទោះបីថាជោគពុនយកដាបារាំងជិះជាន់មើងងាយយើងស្អីស្អីដែលយើងមានក្នុងប្រវត្តិសាស្ត្រឈឺចាប់ហ្នឹងប៉ុន្តែទុកថាដូចភ្លៀងធ្លាក់នៅក្នុងសម័យដែលមេក្តៅបើកុំបារាំងមកទេណាញោមយើងខ្ទេចអស់ហើយយើងដាច់ពូជអស់ហើយញោមបារាំងគេមកដូចមកកាងយើងទេដើម្បីយើងមានឱកាសបង្កើតកូនពេលនោះញោមប្រឹងបង្កើតកូនខ្មែរបង្កើតកូនបង្កើតអីចងក្បិនតាមខ្មែរបន្តិចពាក់មុខតាមបារាំងបន្តិចរៀនសូត្រមួយបារាំងបន្តិចញោមមើលប្រសងករេចរបស់ខ្មែរយើងហួតចាក់ហួតតាតជួនណាតស្អីស្អីនោះមិនចេះខាងយើងទេរៀបចំប្រព័ន្ធដឹកនាំបែបទំនើបនិយមអីនោះក៏ដែលសាធិពលបារាំងដែរឃើញអានោះគេហៅថារបៀបខ្ចីដៃមហាអំណាចដើម្បីរក្សាទឹកដីរបស់ខ្លួនគោលនយោបាយយើងប្រហែលជាចង់ដែរយើងវារឿងខ្សោយជាងគេឥឡូវដូច្នេះអាតំបន់ដែលយើងត្រីកោននោះណាខាងយើងនោះប្រហែលជាទាញព្រោះសប្ដាហ៍ថ្ងៃចាប់ដើមមានហើយគម្រោងណាគម្រោងណាខ្ញុំទៅស្ដាប់ពីការលើកឡើងរបស់រដ្ឋាភិបាលទៅឬក៏រដ្ឋសភាដែលគេបកស្រាយយើងទាញមហាអំណាចទៅនៅជាមួយចិនក៏មានវិនិយោគនៅក្នុងអាមេរិកក៏នៅក្នុងអាស៊ានរបស់យើងប្រទេសផ្សេងៗដូចថៃជាដើមក៏ទៅនៅក្នុងសិង្ហបុរីក៏ទៅនៅក្នុងហើយបើយើងចេះតែព្យាយាមទាញពួកនោះទៅបានច្រើនទៅកន្លែងនោះគឺជាកន្លែងឆ្នាំងបាយរបស់គេផងរបស់យើងផងដូច្នេះគេនឹងជួយការពារដែលទីហ៊ានយោធារបស់យើងក៏ទៅនៅក្នុងការអភិវឌ្ឍក៏រីកចម្រើនឡើងប្រជាពលរដ្ឋក៏ទៅនៅមហាអំណាចក៏ទៅនៅដូច្នេះអាមនុស្សកម្ពុជាចេះតែរលមកខាងលិចនឹងអាចស្ទះត្រឹមក្នុងក្រោមយុទ្ធសាស្ត្ររបស់អំណាចហ៊ុនសែនប៉ះនិយាយទៅពលរដ្ឋណាខ្មែរណាមួយគ្រប់ត្រូវដែរដែលហើយទៅសម្បីតែស្មាននិយាយថាជាលោកគិតទៀតលោកត្រូវអីមិនដឹងអីគិតអីគិតតែអញក្រាន់តែប្រាប់ទេពួកចារិតរបស់ខ្មែរយើងរឹងរូសណាស់ដរាបណាគាត់មិនទាន់ឃើញផលជារូបិយណាមិនដឹងជាយកអីគាត់ជឿទេចុះនៅតែសង្ស័យនិយាយចុះអាចចុះធម្មតាសង្ស័យមានកំហុសអីសង្ស័យចុះមិនអីទេគាត់តើយើងខ្សាទៅអូនចុះមែនចឹងមែនចឹងមែនយកភ្នែកទៅរុកនេះអូចឹងហ្នឹងអានោះມັນឈប់និយាយគ្នាដល់រ៉ាប់ណាមិនទាន់មានអីចាក់ភ្នែកគាត់ទេមិនដឹងទេឲ្យគាត់ទទួលព្រមយ៉ាងម៉េចទេញោមយើងគុំថានិយាយទល់ដែរនេះវាសង្ស័យសំបីតារឿងជីកប្រេងឯមុននៅស្រុកឯងសោះហ្នឹង
នៅតែខាងក្បែរព្រៃវៃតាកែវរបស់យើងសោះជីកដីឯងសោះក៏វានៅសង្ស័យដែរជីកហើយប្រហែលខែទៀតនោះដីប្រហែលទៅនោះហើយយើងមកនេះមកឯនោះមកប្រដែតទុកទៅយកខាងនោះទៅវាផុយចឹងមួយនៅស្រុកប្រាំងលេឡឡកូនខ្នោកើតពីមេខ្នោនោះលេពណ៌ចឹងកាត់ដីកាត់អីទៅ20អីមកឈុលចឹងមកលោតែ20រឿងនោះបានទេមកនិយាយរឿងព្រៃហ្នឹងជិះឲ្យមានអីខាត់លុយញោមមកញោមយើងថាយើងចៃលុយច្រើនយើងអាចចៃលុយបរទេសអីថាចឹងក៏ថាចោះប៉ុន្តែរហូតដល់រត់មួយគ្មានដល់ខ្យល់អីជិះឲ្យមានដល់ចំណេញមកចេះជិះដូចយើងរបៀបដូចយើងជិះចឡូងចឹងអត់មានគិតទៅមុននេះជិះឲ្យចំណេញខាតដឹកចេញឬមិនចេញកើតឬមិនកើតអត់មានគិតសោះហើយប្រហែលឆ្នាំហ្នឹងដូចយើងកាន់ចប់ជិះមួយដូចសອບជិះចឡូងជិះទៅអត់មានមើមផងខាតបាត់បើដល់ឆ្នាំនោះពេកអត់ប្រមទទួលស្គាល់សមត្ថផលអីបន្តិចសោះបដិសេធដល់ទាំងអស់អញ្ចឹងវាអត់ក្រក់ទេយើងមានសិលសង្ស័យថាវាមិនសូវចំណេញវាខាតអីឬមួយក៏យ៉ាងមិនអាចសង្ស័យទេបន្តែដូចបដិសេធលៀបពណ៌អញ្ចឹងពេកវាទៅនៅអីទៅនៅបាននៅស្រុកអត់ហ្នឹងផ្ទះនៅតាណាទៅលេងតិចសោះអញ្ចឹងតាអញ្ចឹងនិយាយទៅនិយាយមកអាត្មាកំពុងនិយាយពលថាក្នុងនាមយើងជាពលរដ្ឋខ្មែរមានកត្តាស្មើគ្នាជាមួយនឹងអាត្មាដែរជាមួយនឹងយើងរាល់គ្នាក្នុងទីនេះដែរមិនថាប្រឆាំងស្របសบายឬមិនសบายជាពលរដ្ឋស្របច្បាប់ជាម្ចាស់ឆ្នោតមានសិទ្ធិជឿឆ្អើរឿងជាតិរួយបារម្ភស្មើគ្នាទឹកចិត្តថ្លាញ់ស្មើគ្នាប៉ុន្តែញោមមានសិទ្ធិសង្ស័យរដ្ឋក៏មានសិទ្ធិស្ដីបន្ទោសញោមដែរប្រសិនបើការសង្ស័យរបស់យើងនោះคลายទៅជារឿងបកស្រាយបកករឿងបាតកម្មដើរវឹកវឹកដែលវាខូចការអញ្ចឹងគេក៏មានសិទ្ធិរត់រឿងយើងដែរតើញោមលើរឿងបាតកម្មនោះគ្មានប្រយោជន៍ទេអាត្មាថាយ៉ាងខឹងតិចណាអាត្មាវិភាគយល់មិនស្ដាប់ហើយបើញោមបាតកម្មក្នុងន័យថាឲ្យគេជុំគម្រោងត្រីកោនណាគឺមិនអាចទេគម្រោង25ឆ្នាំហើយរបៀបវារៈនៃការធ្វើការរបស់គេអស់លុយច្រើនណាស់មន្ត្រីចូលរួមគេគិតថាគេដល់ដល់ហើយក្រសួងពាក់ព័ន្ធមានច្រើនណាស់ចាយលុយក៏អស់ច្រើនដែរម្យ៉ាងជាប់ដោយភាគីទាំងពីរទៀតសក់សក់យើងទៅដកដូចស្រីខូចរត់ចោលគេអញ្ចឹងមិនកើតគេមិនខឹងម្យ៉ាងទៀតក្រុមហ៊ុនដតៃបរទេសផ្សេងពី3ប្រទេសហ្នឹងគេបានបោះទុនគម្រោងវិនិយោគអស់ហើយហើយសមិទ្ធផលថាក៏វាកើតចេញពីអនុងដែរដោយការសសាងថ្នល់ក៏វាកើតចេញពីសមិទ្ធផលនោះដែរឯណាគេទៅដកស្ដាប់ខ្ញុំផងខ្ញុំជាម្ចាស់ឆ្នោតទៅចូលពលរដ្ឋក្នុងខ្មែរនោះម្ចាស់ឆ្នោតចាស់ឆ្នោតឯងការ៉េម៉ាអ្នកនោះទៅចូលពលរដ្ឋគេគ្រប់ត្រនោះមានចាស់ឆ្នោតច្រើនជាងឯងផងអាឡើយកុំនិយាយច្រើនតិចណាខ្ញុំជាម្ចាស់ឆ្នោតរដ្ឋាភិបាលស្ដាប់ខ្ញុំផងអាគេអាចត្រូវបញ្យកមកពិចារណានឹងវាព្រួយរឿងអីនោះវាខ្លាចបាត់ទឹកដីអូគ្រប់ទឹកចិត្តពួកគាត់ទាំងអស់គ្នាទៅដែលគាត់ខ្លាចបាត់ប្រទេសជន់ដានរបបសាសចៃយិថាចៃយិធួយអញ្ចឹងណាប៉ុន្តែឲ្យគេដកគេមិនដកទេយើងគិតមើលទៅដកឡើយមិនអាចបើគេមិនដកផងតើបាតកម្មទៅណាបាតកម្មដើម្បីអីអូបាតកម្មនោះគឺដើម្បីថាទៀមទីឲ្យដោះលែងសកម្មជនបរិស្ថានផលប្រយោជន៍គឺអញ្ចឹងទេអញ្ចឹងឯងអញ្ចឹងឥឡូវវិភាគទៀតជឿដែរអីថាបាតកម្មយ៉ាងហើយសកម្មជនបរិស្ថានដែលរត់គេចាត់ទុកថាខុសច្បាប់នោះសាក់គេលែងខ្ញុំខឹងអាត្មាក៏ខឹងទៅបើណាយកគិតនឹងមើលគេលែងមែនអីឯងដែរឃើញអាណាមួយទៅបាតកម្មឯងគេលែងអត់កឡងឡោកកុំទៅយកគំរូសាសផ្សេងក្នុងស្រុកយើងហ្នឹងឯងដែរឃើញកឡងមកនោះទៅបាតកម្មហ្នឹងថាគេលែងអត់បើបុគ្គលម្នាក់ឯងគេចាប់ឲ្យមានភ័ស្តុតាងតាមនីតិវិធីច្បាប់ថាខុសមែនដូចសកម្មជនខ្លះហ្នឹងគាត់ការពារប្រិយវាជារឿងល្អប៉ុន្តែបទឧក្រិដ្ឋរបស់គាត់ពាក់ព័ន្ធនឹងប្រមាថមហាក្សត្រគាត់ទៅឡាយវីដេអូនិយាយនេះអាត្មាមានវីដេអូច្បាស់លាស់អាត្មាបានមើលទេ
ចេះឆ្ងល់ដែរមិនមិនគាត់ធ្វើយ៉ាងទៅអីគាត់ដល់ការពារប្រតិឋានចាំបាច់ទៅនិយាយថាស្បីព្រះមហាក្សត្រអីគាត់ជុំគ្នានឹងនិយាយសូមអីតែមិនចាំនឹងសូមនឹងកម្មវិធីអីគេទៅគូវីដេអូអញ្ចឹងនិយាយគូរូបតំណាងបុយលបុយលបុយលទៅលេងព្រះមហាក្សត្រហ្នឹងតក្រោយមកទោះអាត្មាថាតាមឯងអបិសិហមុនីព្រះមហាក្សត្រយើងឥឡូវអបិបើនិយាយយល់អមត្រីចាស់វិញហៅអាធម្មតាមកគាត់មិនប្រកាន់ទេព្រោះជេរគាត់រាល់ថ្ងៃគាត់ប្រកាន់អីគាត់ជេរដល់ Facebook គាត់គាត់យកភ្នែកមើលគាត់ខ្ជិលដែរបើគាត់អង្គុយទៅកើតរឿងតខ្លួនមកដឹងយើងក៏ដឹងបានដែរនោះសុកសុកជេរអញនោះអញយល់អមត្រីផងគាត់គាត់ប្រកាន់បើដល់ពេលព្រះមហាក្សត្រគេមិនលើកលែងដល់ពេលយ៉ាងទៅក៏ជាប់ទោសទៅហើយសាប់យើងទៅបាតកម្មឲ្យដោះលែងឲ្យដោះលែងមកបុជនទៅចរិតបាត់ហើយទោះបីតាមអានថាក៏ឡងមកអត់ទៅធ្វើសក្តីល្អខ្ញុំឃើញថាគាត់ការពារប្រៃអើរឿងនោះគេបដិសេធទេជួយផ្សាយមន្ត្រីអក្រក់កាប់ប្រៃអីចឹងវាអាចនឹងល្អចឹងយុវជនណាបើដល់ពេលជាប់ទោសណាជាប់ទោសរឿងបទល្មើសច្បាស់ចាស់អីចឹងធ្វើម៉េចហើយស្មានតែកម្លាំងបាតកម្មឯងនោះគេឈប់ហេគិតបន្តិចមើលស្អែកនឹងបាតកម្មជុំនឹងដឹកគិតបន្តិចមើលទៅរួចអត់អត់អើបើអត់ទៀតតើបាតកម្មដើម្បីទៀតបាតកម្មដើម្បីរួមគ្នាក្រោកឡើងឥឡូវណារំកិលរួមគ្នាក្រោកឡើងមើលបងខ្លះដែរអានឹងចូលជុំហើយបើថាគ្រាន់តែបាតកម្មសំដែងការមិនពេញចិត្តចំពោះ CLV អត់ទាន់ខុសច្បាប់ទេពួកពលរដ្ឋអាចមានសិទ្ធិបដិសេធមិនសប្បាយចិត្តសង្ស័យអត់ទាន់ខុសច្បាប់ទេណាបើគ្រាន់តែបាតកម្មក្នុងន័យថាសូមឲ្យរដ្ឋាភិបាលពិចារណាដោះលែងសកម្មជនលើកលែងអីចឹងអត់ទាន់ខុសទេតែដល់ពេលដាក់គោដៅផ្ដួលរដ្ឋាភិបាលឥឡូវណាប្រយ័ត្នណារដ្ឋាភិបាលស្របច្បាប់ទោះបីថាការបោះឆ្នោតញោមពេញចិត្តមិនពេញចិត្តយល់ថាមានពីរដ្ឋអីក៏ដោយប៉ុន្តែព្រះមហាក្សត្របានឡាយហោះលេខារួចហើយរដ្ឋធម្មនុញ្ញបង្កើតរដ្ឋាភិបាលហើយពួកធម្មតារដ្ឋាភិបាលមួយមិនបង្កើតរដ្ឋធម្មនុញ្ញអនុញ្ញាតដូច្នេះស្របច្បាប់រួចហើយឯងសុបាយឬមិនសុបាយឯងត្រូវឬមិនត្រូវមិនដឹងតែតែនោះគឺជាតួច្បាប់ឯងទៅបន្ទោសនេះគឺជាតួក្បត់ជាតិជាតួបះបោប្រសិនបើបាតកម្មក្រៅស្រុកអាចវាគ្រាន់តែប្រខូចមុខរដ្ឋាភិបាលទៅគេមិនធ្វើអីទេបានបើហ៊ានបកកចលនាក្នុងស្រុកណាបែបរៀបសារគេក៏ខាត់ទៀតរត់អនុគ្រោះគ្រាន់តែខាត់ទៅដាក់ប្រាស់ដាក់អីទៅកម្អោយទៅបាតកម្មអីចឹងណាតែលោតាគ្រប់គ្រងស្ថានភាពខ្លួនឯងបានមានពួកខ្ចីដៃដែលប្រយ័ត្នហ្នឹងអាពួករុញរុញឯងហ្នឹងមិនដឹងណាទេបើកាលគ្រប់ Telegram ឯងរមុកគេមិនឃើញអត់ហើយអ្នកចូលរួមចេះយកពីក្រោយច្បាស់ចាស់ឯងពួកខ្មែរលងងផងខ្ញុំនៅខាងនេះបងលេខទូរស័ព្ទឲ្យយកថ្ងៃខ្ញុំចូលរួមផងវាច្បាស់ចាស់ដល់ពេលអានាំមុខអត់ដែរឃើញទេ Telegram វារមុកឃើញទេតែមកតែមកអត់ចោឧទាហរណ៍បើកើតមែនថ្ងៃ8ថ្ងៃ9ថ្ងៃ10ប្រហែលនេះសារថាដល់ពេលទៅអានោះវាខ្ចីដៃវាហុចអីឲ្យมันតិចទៅវាមានគ្នាវាទាំងសងខាងអាបឡំនៅមួយរដ្ឋក៏តែមានអាដើរតួប្រឆាំងក៏តែមាននយោបាយគេធ្វើអញ្ចឹងធម្មតាគេចាក់ជូនពីណាឲ្យឆ្លោះគ្នាគេដែរនៅតែមួយខាងពីណាគេនៅទាំងសងខាងនោះណាអាកាក់ចពោអញ្ចឹងនិយាយធន់ក៏មានដែរអញប្រាប់ប៉ុន្តែយើងទៅអង្គុយទៅចោលគេយ៉ាងទៅវាសង្ស័យច្រើនអាអញ្ចឹងក៏មានអត់មែនថ្មណាថ្មនៅព្រៃវែងខ្មែរវើយអញ្ចឹងក៏មានគិតមើលក្នុងស្រុកក៏មានក្រៅស្រុកក៏មានចុះបើខ្ចីដៃតាមផ្លែរួចឯងងើនេះប្រើសពកជាប្រដាប់អាវុធឬក៏ស្អីបន្ទុកស្រែទៅគេបានលេះបាញ់ណាពួកបាសបោខុសច្បាប់បាញ់អាងាប់ទៅបើថារូបភាពតូចទេចាញ់ទៅក៏សាបទៅវិញតែបើមើលតំណងឈ្នះទេបើកើតរឿងធំមកទៅកើតទៅជាចលនាដូចឡាដេះទៅប៉ុន្តែគុំសម័យស្បែកផ្ដាស់ណារដ្ឋាភិបាលមិនឡាដេះទេខ្លាំងណាស់មិនដូចយាយក្នុងតែឯងទេពលរដ្ឋក៏គ្រប់ត្រួតច្រើនអំណាចក៏មានហើយស្របច្បាប់ទៀត
ហើយកំពុងតែតាមមើលថាណានាគឺជាអ្នកញុះញង់ទៀតក្នុងចិត្តដែរគម្រាមនោះមកទោះលោកយាយទៅមិនគម្រាមខ្មែរទេខ្មែរ3 4អ្នកមកតបស្វាក៏គាត់ឆ្លាញ់ជាតិសោះទៅចេញអាវុធចេញកងទ័ពគម្រាមទៅអីមិនមែនគម្រាមខ្មែរទេគាត់ថាខ្មែរវាបាក់និយាយស្ដាប់គ្នាគម្រាមអានៅពីក្រោយនោះឯងកុំហ៊ានឯងនៅស្រុកអញឯងគ្រប់ច្បាប់អញផងកុំចេះតែរករឿងញ៉ងតាមានគម្រាមខ្មែរណាគាត់ថាយើងមើលមិនយល់ក៏ធម្មតាអ្នកចាក់ទាំងឡាយគេមិនដែរយើងមើលយល់គេនៅតែពីក្រោយនោះបើចេញមុខមិនហៅចាក់មានរដ្ឋាភិបាលណាមួយទៅចេញមុខគម្រាមពលរដ្ឋទេពលរដ្ឋមកតបស្វាហ្នឹងដេកក្នុងបន្ទប់ហ្នឹងទៅវាបាត់កម្មឲ្យ10ឆ្នាំទៀតក៏ធ្វើអីកើតដែរទៅធ្វើអីរដ្ឋកើតមានកម្លាំងផងហ្នឹងប៉ុន្តែសួរហេតុអីបានមកសបើមែនរដ្ឋាភិបាលផងនងការនេះនងការនោះថាគេព្រួយបារម្ភណោះខ្លាចយកលេសបកករឿងហើយវាមានចង់មែនគេអយុលការឯងយើងមិនដឹងអីនៅតែពីមុខដល់ពេលនោះកំញោញមកចេះគិតថាគេកំញោញដាក់ខ្លួនឯងហើយចេះតែឃើញថាមីក្រូខូខើងម៉េះច្បាំងមួយអញពលរដ្ឋគ្មានអីនោះអត់ទេ2ម៉ាត់ថែឯង10ម៉ាត់ថែនោះយ៉ាងដែរបើថាពលរដ្ឋយើងនិយាយចឹងក៏បានអីដែរលបងកណាចេះតែនិយាយទៅកណាគ្មានជឿថានិយាយចឹងឲ្យខ្មែរណាទៅអូចឹងហ្នឹងកណាយល់ហើយមិនមានទេនិយាយចោលទៅនិយាយបែបរីមួយចឹងនេះអត់សុខគេចេះតែនិយាយទៅណាយកគូតអាចស្ដាប់ប៉ុន្តែអាចត្រូវយ៉ាងដែរណាប្រយ័ត្នផងយ៉ាងទេអាខ្ញុំកណាលោកបងកណារស់នៅមិនដែរចេះមិនដែរដូចគ្មានអារម្មណ៍ថារត់នឹងចង់ធ្វើបាបអញចឹងដូចអត់ផងស្វែងយល់ពីរត់មានអកក្តៅជាងមុនប៉ុន្តែបញ្ហាសប្ងៃនឹងជួយភ័យរត់វិញតាជួយភ័យខ្លាចឲ្យរត់ទប់ឈ្នះទៅពលរត់ប្របាក់និយាយពេលកើតរឿងទៅវាអត់អញហើយមិនភ័យរឿងខ្លួនឯងភ័យរឿងខ្លាចរត់មានបញ្ហាវិញដល់សប្ងៃភ័យចឹងយ៉ាងទេដូច្នេះគេគ្មានតែរឿងយើងអីទេរដ្ឋាភិបាលរបស់យើងតាខ្មែរតើនោះយុរដ្ឋមន្ត្រីក៏ខ្មែរប៉ាយុរដ្ឋមន្ត្រីក៏ខ្មែរណាមន្ត្រីណាខ្មែរដែរនោះវាមានលេសសះគេអីខ្លះដែរប៉ុន្តែទៀតទៀតអញ្ចឹងណាគាត់ចូលសញ្ជាតិទៅគាត់ស្មោះត្រង់ខ្មែរក៏មានមិនស្មោះត្រង់ក៏មានកដាលកដាលក៏មានវាអាស្រ័យទៅលើយើងថ្នាក់លើគ្រប់គ្រងបានតើមានសះដតីណាខ្មែរទេនៅកណាឲ្យតស្គាល់ញោមណាគាត់កាន់ការងារជាតិអីមិនថាតូចមិនថាធំឲ្យទៅជួបគាត់សួរឲ្យគួរសង្ស័យនោះណាគ្មានញោមអ្នកមើលទាំងអស់គ្នានឹងសង្ស័យលើអាត្មាទេអាត្មាជ្រួញចៅនោះប្រកែសង្ស័យទាំងគាត់អង្គុយទៅសួរមិនព្រោះតសង្ស័យនោះយ៉ាងមិនថាប្រយ័ត្នរះចូលចិត្តធ្វើខ្លួនជាត្រីអុករបស់អ្នកនយោបាយដោយខ្ញុំជាឯងនោះគេអុកនោះជាឯងគេអុករាល់ថ្ងៃមកវិញជាឯងមិនជាជាស្វែងយល់មកគេអុកត្រឡប់ត្រឡិននោះអុកឡើងភ័យដូចនឹងអីហើយនៅដល់ខ្លាយទីមោងហ្នឹងនេះថាគេអុកពេកមិនមែនគេចង់អុកបើតែយើងវាដូចអាចតែទឹកហ្នឹងស្លឹកដឹងអីហ្នឹងគេអុកទៅធ្វើម៉េចទេម៉ែយើងគេអុកហ្នឹងនៅក្រៅអុកទៅអុកមកចង់ខូចពួកហើយយើងយងគួយតែខឹងរត់អញស្រឡាញ់ជាតិសោះមិនគួររឿងអញហ្នឹងចង់ទៅអាណាគេរឿងឯងនឹងជាឯងអុកហើយនោះសំគេអុកមែននោះប្រាប់មិនសូវស្ដាប់យ៉ងទេណាញោមអាឡូវបាតកម្មទាំងឡាយនោះបានទៅជាអីទៅចាណាចុះមានញោមអ្នកនាំមុខបាតកម្មជាមរាយអាត្មាតាមខ្ញុំមិនជាអីក៏ជាទៅនិយាយនេះស្ដាប់ទេវាបានជាផលអីក្រៅទៅពីបានផលទី1និយាយយូរមិនម្ដងហើយខូចមុខរដ្ឋាភិបាលខ្លួនឯងហើយយើងក៏បានថាភាសាថៃថាសាក់ចៃសាក់ចៃអញនៅនេះធ្វើអីអញកើតក្តៅអញជេរនេះមើលអញហ្វ្រេកឌីលវានេះអាបានគ្រាន់តែឈ្នះចិត្តសុបាយចិត្តមកគ្រាអីចឹងទៅគាត់បានអី
ប៉ុន្តែសាសផ្សេងវានឹងគេបានពួកគេចង់ប៉ែងជើងរត់មកឲ្យទៅមុខទេពួកតែនឹងរកស៊ីម្លងទៅស្រួលគៀកកតទៀតអញ្ចឹងខូចមុខទៅអូស្ត្រាលីក៏ខូចមុខអូស្ត្រាលីបាតកម្មអូស្ត្រាលីអាមេរិកបាតកម្មបែបអាមេរិកគ្រប់ជ្រុងមកបដាក់គ្នាកាណាដានោះទៅស្កាត់បាតកម្មកាណាដាយាយៗនឹងគួយកាន់តងឡាញ់ជាតិឡាញ់ជាតិសិល AC AV អីណាគាត់តែ88 99អស់ហ្នឹងគេប្រកបឲ្យកាន់នោះក៏កាន់គេទៅជួយបាក់មុខជាតិខ្លាចរត់យើងមានបានសួរយាយយាយគាត់ដឹងរឿង CLV នោះអត់ដឹងទេតែងើកថ្ងៃមុនគឺពីដេកគេដាស់មកគេសែងយកមកកាន់អានោះមានលោកនៅក្រៅអញ្ចឹងទៅដឹងមកពីខាងណាទេដឹកគុណកោកាកោកាដាច់ខាត់ស្ងថាបើមិនបាននេះទេអញមិនស៊ីបាយអញ្ចឹងអូយដូរដាច់ណាស់ឆានតាក់កុលបុត្រខ្មែរស្ដាប់ហើយស្ញោចមែនទែនកណានេះចង់ទៅដល់លបលោពីក្រៅរុញទៅលាក់ទឹកកលាញ់ជាតិណាបែងជើងរដ្ឋបាលទៅរដ្ឋបាលរស៊ីម្លងទៅពួកជន់កកឯងទាំងអស់គ្នាអាយអត់យល់ទេដល់ពេលមួយទៀតគ្រាន់តែបើកើតរឿងអោយច្បល់កាប់ចាក់ទៅបន្លប់ប្រជិច្ចនេះកុំឲ្យមានមុខមានមាត់កុំឲ្យគ្រប់ត្រូលហើយណាក៏បកអរឿងបានដែរវ៉ៃដល់ពេលទី3លបលោទៅបើថាអាចបានទេរញវាច្រឡាប់ចាក់ប្រយទៅបើថាទៅរួចទេស្ងាត់ទៅវិញទៅតែបើថាទៅរួចទេអត់រញវាច្បល់ចង់ទៅបកអរឿងហ្មងមិនដែរសេះសល់ប៉ុណ្ណឹងមានអ្នកខ្លះគេចំណេញក្នុងរឿងប្រម៉ូទលុយបាតកោអញ្ចឹងដែរមានខាតឯណាគេចំណេញតែរហូតហើយនេះបានឈ្លោះគ្នាលើ Facebook នេះតវ៉ាមួយអាត្មានេះដាច់ធរដាច់អស់ហើយយូរយូរអត់លេងបានទេបងបានប៉ុណ្ណឹងដែរតាមានអត់ណាបាតកម្មលទ្ធផលបានបានយើងវល់មួយគ្នាខឹងគ្នាហ្នឹងលប់ friend Facebook ដាប់ធរដាប់អាយដាប់លេងចូលដល់លោកហ្នឹងហើយក៏មិនពេញចិត្តវាវាក៏មិនពេញចិត្តដែរបានឈ្លោះគ្នាមកវងអញ្ចឹងដែររឿងដែរតែ25ឆ្នាំទៅហើយហ្នឹងមិនគោះមកគោះអាពេលហ្នឹងបានឯងឆ្លោះគ្នាបានខូចមុខរដ្ឋាភិបាលឯងទៅអាវិនិយោគមួយអាណាមទៅកើតទេទៅណាក៏លើតែឈ្មោះខូចរហូតគោលនយោបាយអន្តរជាតិទៅល្អការទូតទៅល្អដល់ពេលងាប់ងាប់យើងងាប់គូមិញយាយតារស់ស៊ីមនុស្សតែជាតិមនុស្សឲ្យរស់ស៊ីមីឡាងមួយទៀតទៅបានម្យ៉ាងទៅបានមួយទៀតផ្លិចបានជួយអូរក្សាការដឹងលើដល់ញោមញោមដែលគាត់ប្រឆាំងរដ្ឋាភិបាលខ្ចាត់ខ្ចាយអស់ទៅនោះគាត់ខ្លាចគេភ្លេចគាត់យ៉ាងសមាជិករបស់គាត់ជារុញទៅធ្វើនយោបាយគេលែងចាំមុខបានអនុងឯងជួយយងបានភាពឈឺចាប់របស់ខ្មែរឯងគ្រាន់បានឲ្យគេនឹងគ្រប់ត្រូវចង់ទៅចង់ប៉ែងជើងនាយរដ្ឋមន្ត្រីថ្មីនេះដើម្បីគាត់មានមុខមានមាត់នយោបាយនឹងធ្វើមិនមានប៉ែងជើងទៅចង់ទៅបានប៉ុណ្ណោះបានប៉ុណ្ណោះឯងបានអីទេទីថាសមាជិកថាចាំឡើយបានអី CLV ដរទេអត់អគេដោះលែងកម្មជនទោះបីថាយើងមានចិត្តល្អចង់ឲ្យដោះលែងអញ្ចឹងដែរបើដោះលែងអត់ទៀតបានអីទៀតយ៉ាងធ្វើតាមបងខ្លះដែរឯងធ្វើអញ្ចឹងដូចរុញចូលគុកនោះបងខ្លះដែរស្អីខុសច្បាប់តាបានដែរយ៉ាងអត់ទៀតឥឡូវបានអីអាចបានដូចមិញបានវល់បានខូចមុខរត់ខ្លួនឯងរកស៊ីម្លងបានជួយរសាសលេងឲ្យគេខាងនោះកុំឲ្យភ្លេចអោនៅទៅលើខ្លាចគេភ្លេចណាបានឆ្លោះគ្នាបានវល់អីយ៉ាងដែរបានសាក់របងមើលថាខ្មែរនោះប្រើការកើតកើតញូមិនតិចមើលប្រើរឿងកើតកើតញូឥឡូវនឹងកើតទេចាំមើលមានលើក្រោយញូមិនសារទៀតបានស្ទងទៀតយ៉ាងដែរសាក់របងញូស្អីមើលនោះប៉ូលីសក្រោកហើយយោធាក៏ក្រោកដែរអាខ្លែងនិខិតអាខ្លះខ្លែងនិខិតកងទ័ពទឹកដីខ្មែរនោះក៏បានងើបដែរស្នងការខាងនោះហ៊ានឃើញខ្លែងស្នងការទៅសេលិខិតលួនឯងស្នៃក្នុងការដាក់ចែកក្នុង Telegram ដាក់ចែកតាមเพจបណ្ដឹងចាស់នៅណាទេណាអ្នកផោះប៉ូលីសប្រដាប់អាវុធគេបានគ្រប់ត្រូលយើងដែរគេមិនពេញចិត្តទេគេសាក់មើល
បងប្អូនយើងងើបទៅគេនឹងជួយយើងអាណាអាណាអាភាសាពីចាំជួយមើលតាមស្រួលវាលាស់ទៅបាត់មើលថាប្រងឈ្នះវាជន់ឯងប្រហែលនយោបាយគេធ្វើអញ្ចឹងតាំងពីថ្មីសង្គមរាស្ត្រនិយមមានអីបាក់មើលទេសាធារណរដ្ឋក៏អញ្ចឹងពលពតក៏អញ្ចឹងក្រោយមកទៀតក៏តែអញ្ចឹងបើគិតថយក្រោយមុនបរាងទៅទៀតពញាយ៉ាពញាលើបបាចៅណាបចៅណាសើតើគេញុះតឡោតសម័យអង្គរគេវែងបែកមិនមកពីថ្មប្រាសាទបាយយួនប្រាសាទអង្គរវត្តរឹងទេប៉ុន្តែមកពីគោលនយោបាយរបស់ព្រះមហាក្សត្រនឹងបកកាយរូបរូបឯងភិកណាក៏ដោយឯងតំបន់ណាក៏ដោយឯងពលខាងណាក៏ដោយឯងស្លៀកពាក់ខុសគ្នាដោយឯងមេតបខាងណាដោយឈ្មោះអីដោយមកអីដោយព្រះអង្គហៅទាំងអស់សូរិយវរ្ម័នទី2ណាហៅមេតបមករួមគ្នាមេតបមួយនឹងស្មារតីត្រាញ់តំបន់មួយខ្លះមកពីព្រៃវែងខ្លះមកពីកិច្ចេះខ្លះមកពីជ្វាទូដែនជ្វាខ្លះមកពីទូដែនចម្ប៉ានោះខ្លះមកពីខាងទឹកដីយើងដែលបាត់ទៅនៅថៃយោខ្លះមកពីភូមិមីយោខ្ញុំមើលមេតបមើលនឹងជាងប្រសានមើលជាយេនត្រវរម័នស្រីវិរេនត្រាធិបតិវរម័នរាជៈសង្ហវរម័នត្រៃលោកជ្យបុរៈស្រីវិរេនត្រវរម័នរាជៈសង្ហវរម័នជ័យសង្ហវរម័ននរបតិន្ត្រវរម័នមកទាំងអស់ហៅទាំងអស់ជ័យសង្ហវរម័នទាំងសយាមកក់មកអស់ប្រមូលបោះហើយវិរៈយុទ្ធាវរម័នស្រីជ័យអីមកអស់លេងហើយប្រមូលយកមកនៅជុំនេះដាក់ត្រាញ់ដល់បើយើងរឹងប៉ុណ្ណាគោលនយោបាយប្រមូលចឹងដល់បើយើងមិនមកវិថ្មអង្គរការពារយើងទេថ្មមិនមែនការពារយើងទេប៉ុន្តែមកវិគោលនយោបាយរួមដល់ពេលគេរកចំណុចខ្សោយបកស្ដាត់ខ្មែរឃើញគឺបែកដើម្បីបែកមនុស្សបានដបងដែរគេធ្វើមនុស្សល្ងងដើម្បីមនុស្សល្ងងគេបង្រៀនមនុស្សឲ្យទៅនៃមនុស្សទៅរឿងខុសខុសរឿងប្រឡប់ប្រឡប់រឿងមិនច្បាស់លាស់រឿងស្មានស្មានរឿងដែលអត់ប្រយោជន៍គេព្យាយាមចាក់នឹងចូលគូដូចយើងហ្នឹងវិញបុកដាក់មករឿងអត់ប៉ុតទេភាច្រើនកាត់តខ្លីខ្លីកំ្លែងលេងប្រឡប់ប្រខូចលឺតាហ្នឹងបំភៃបំផិតបំភាន់មនុស្សរងងទៅសង្ស័យគ្នាមនុស្សរងងមើលគ្នាអត់យល់ដល់ពេលមើលគ្នាអត់យល់ក៏សង្ស័យខ្លះមើលថ្មថាឯងនឹងចេះញយអីកលបុតខ្មែរបាយគេសោះអីអត់ស្រឡាញ់ជាតិអីចឹងវាចង់ថាឯងនឹងមិនស្រឡាញ់ទឹកដីវាមើលឯងយល់ឯងក៏មើលវាមិនសូវយល់ចេះសង្ស័យដែររងងដូចគ្នាណាដល់ពេលមើលគ្នាមិនយល់បែកនេះឯងបាញ់បែកទេអង្គរផត់តាពីសម័យអង្គរមកបែកគ្នាបែកម៉ាំចាក់រុកថាមួយទៅនៅខាងខ្សាត់ទឹកសឹកស្ដាត់ថាមួយទៅនៅខាងឧបរោហិតទឹកសឹករោហិតស្រៀងតាឡូវណានៅប្រឡំមួយរដ្ឋក៏មាននៅប្រឡំខាងប្រឆាំងក៏មាននៅប្រឡំជាមួយសាសនាក៏មាននៅប្រឡំមួយបុគ្គលឯកជនក៏មានដើរតួធ្វើមិត្តភ័ក្ដិឯងប៉ាវកាហ្វេក៏មានឯងនឹងធ្វើម៉េចខ្សាត់ក្នុង Telegram ក៏មានខ្សាត់លើ Facebook ក៏មានបងប្អូនបងប្អូនឲ្យខ្មែរយកឲ្យទៅលើគេហៅបងប្អូនសប្បាយហើយឲ្យតាណាចេះហៅគាត់បងប្អូននឹងឡើងទៀតហើយក្រោកឡើងបងប្អូនយើងខ្មែរជួយគ្នាឈាមតែមួយស្រឡាញ់ទឹកដៃឲ្យទៅលើពាក្យប៉ុណ្ណឹងឯងស្នេហាជាតិបណ្ដោយដល់ចោលឯងសោះទៅវិញបើយើងហ៊ានថាគាត់ងងងដូចគោឯងក៏បត់ទៀតដែរហ៊ានថាគាត់គោណាគាត់ថាគាត់នេករេគាត់ពូចអង្គរអញ្ចឹងគាត់ថាយើងស្នេហាជាតិញោមឯងនឹងឈាមចៃវរម័នអីចឹងចូលងាប់ដែរតែបើថាគាត់គោវិញខឹងដែរឯងក៏បត់ជាគាត់ថាគាត់គោគាត់ថាលេងហ្នឹងញោមឯងដោះតាស្នែងមួយថ្ងៃមួយថ្ងៃអញនិយាយធေါ်និយាយបញ្យល់មកកណោវាមិនស្ដាប់អីមិនចូលបន្តិចដោះតាស្នែងថាប៉ណ្ណឹងឯងបត់ជាដល់បើណាមកពីណាមកប្រឡំគាត់ចង់អាកគាត់មកទៅស្អាយបងឯងសាច់ស្អាតមែននេះពូចអ្នកអង្គរតែហ្មងកញ្ញៅហ្នឹងកញ្ញៅដាក់ដៃហ្នឹងកញ្ញៅអ្នកមានប៉ុនជាមួយគាត់នាំទៅណាក៏បានស៊ីអាចគាត់ទៅនេះម៉ែយើងវ៉ាណាយោវ៉ាណាលោកម្ចាស់មិនរឿងងាយទេ
កណ្ណាក៏ប្រុសតយល់អំពីចរិតរបស់ខ្មែរប្របាទដែរបានធៀបសូវសូនសាញរឿងមកគេថាប្រហែលទេខ្វះទេគេថាសាច់ញាតិខ្លួនឯងក៏ថាដែរឡាយនិយាយនោះបើម្ដាយកណ្ណាអង្គុយឲ្យធុករាល់ថ្ងៃទេបនលោកកូនណោះនិយាយទៅពាក្យណាល្អល្អបនឲ្យគេលើពាក្យណាមិនល្អទេសូមឲ្យកុំឲ្យគេលើម្ដាយណាឲ្យតែខលមកម្ដងណាប្រាប់អញ្ចឹងពាក្យណាល្អល្អលើទៅពាក្យរងបានឲ្យពាក្យណាមិនល្អទេសូមកុំឲ្យគេលើអីគាត់ខ្លាចយ៉ាងយ៉ាងហើយបើញោមស្គាល់គ្នាអីយ៉ាងអូសឹកស្អីណាស់ប៉ែងជើងឯងជេរចេះចុះប្រអប់តែកណាយល់អាត្រង់ទៅនឹងកណាមិនសូវស្មុកស្មាញអីជាមួយនឹងអញ្ចឹងតែកណានិយាយហ៎ពួកបើយើងចិត្តមិនលុះយ៉ាងទេខ្មែរយើងដល់ណាប្រាប់ទេច្បាស់ណាសង្ឃថាអ្នកដែលអប់រំគាត់នោះទៅធ្លាក់លើមេចុះល្អសពគ្រប់ផលរផងមិនមានមិនតិលសៅមកបាត់សៃអញ្ចឹងបើគាត់ទៅរៀនធម៌វិញយើងអប់រំគាត់សង្ឃថាសម្ដីផ្អែមល្ហែមតិចមានទៅពៀនចេញមកពីមាត់អញ្ចឹងអីយ៉ាងមិនគាត់ស្ដាប់ចាំយកបើថាគាត់ទៅថយហាមទាញមកស្រុកវិញតើអើយទីថាមកនិយាយរឿងស្អីណាអត់មកទេពិបាកណានេះរិគុណពិស័យបងប្អូនពិស័យកណ្ដាហៅបងប្អូនកណ្ដាចាស់ជាងធម្មកថាពិស័យប៉ែប៉ែនោះគាត់ថាគាត់សើយើងពេលទេបានកែប្រែទេជឿកណ្ដាទៅគុំតាមគាត់ប៉ិនគុំមិនប្រកបឲ្យយើងជាងជាងណែអារម្មណ៍បែបណាយល់បែបណាទៅតាមប្រពៃយើងទៅគុំតាមគាត់ហើយយើងខំទេសនាឲ្យផ្អែមកគាត់ស្ដាប់មកគាត់អត់សរសើរឲ្យព្រោះទេគាត់ស្ដាប់មុនដេកទេប៉ិនសួរទៅបើកែអីបាននៅនោះកណាពលត្រូវហើយរៀនធម៌រៀនអភិធម៌9បរិឆេទអីក៏ដោយតែគាត់ហ៊ានបែមុខទៅនៅពៀនហើយទីថាយើងទៅកេះញោមមកជុំអាចទៅត្រូវការគ្នាជួយអញ្ចឹងមកជួយមើលកូនចៅផងអត់ទេតែឡើងអូយដឹកនាំប្រកបដោយសិល5មានមេត្តាធម៌សង្ឃថាចៅបះបោអញ្ចឹងយើងទៅនិយាយមួយចោចៅអើយសុំវយើងកុំនេះអីលោកបងចៅអើយកុំបះបោអីកុំនេះអីណាតិចលហឹមអញ្ចឹងគាត់ចង់ឲ្យមេដឹកនាំទៅអញ្ចឹងតាមតែកំណត់របស់គាត់ហ្នឹងពួកគាត់រៀនធម៌មេត្តាអញ្ចឹងចង់ទៅពឹងបានអត់ដូចមិនដឹងស្រុកឯងកើតអីខ្ញុំស្មានថាការដឹកនាំត្រូវអនុវត្តអញ្ចឹងកើតអីប្រហែលពុំវិសាសោតាបានមិនក៏នៅតែមានចំណាត់ការជាមួយជនបះបោគាត់ថាលោកគ្មានកម្រិតសម្រាប់ណាសោតាបានពុំវិសាពីមានបះបោអន្តុលដែរគាត់ប្រគល់ឲ្យមន្ត្រីទៅបង្ក្រាបការបះបោទៅប៉ុន្តែគ្មានចេតនាសម្រាប់ទេដល់ពេលឯងទៅសម្រាប់អស់ឬក៏ឯងធ្វើម៉េចនីតិវិធីប្រហែលនឹងសោតាបានក៏មិនចោលកិច្ចការជាតិហើយមេដឹកនាំជាប្រធុយជនឲ្យស្រុកយើងយ៉ាងផងសម័យនេះផងបើយើងមនុស្សល្អមិនមានធ្មងទេប្រព័ន្ធវិស័យមនុស្សល្អតើមានធ្មងជាកណានិយាយចំក្រោយរៀបបិទឡាយមនុស្សល្អទាំងឡាយតើមានធ្មងបើមិនចង់ជន់ទម្លៀងធ្មងទុកទេមកតើមិនស្រួលចាក់មុនមកអត់មានតាមទ្រឹស្ដីដូនតាថាងតើយើងធ្វើត្រូវទៅគង់ទាំងមានគេមករិះគន់ជន់ពលិចយើងរងចាំគេមកជន់ពលិចអូគ្មានឲ្យរងចាំជន់ពលិចទេវាលែងតែមកដឹងបើដឹងថាប្រងមកជន់ពលិចអញទៅពលិចឯងមុនអត់មានតាមដូនតាទេកណាតាមដូនតាទេយើងធ្វើត្រូវឲ្យគង់នឹងគេជន់ពលិចតើណាអត់មានជន់ពលិចណាវាលែងតែមើលមយល់របស់ប្រងជន់ពលិចអញទៅពលិចឯងមុនអត់មានឲ្យជន់ពលិចទេរូបដំណោះស្រ័យត្រឹមត្រូវមើលទៅវាខូចទេទៅពលិចវាមុនការដំណំចិត្តក៏យ៉ាងដែរមើលទៅប្រងពួកណាប្រងបកឬឡើងកុំចាំវាពលិចរត់បើរត់រកឃើញត្រូវពលិចវាមុនហើយងាប់ទៅយំរេចដាក់ទោសទៅត្រាច់លើយំរេចចាត់ចែងចាត់ឲ្យនរោណានរោណីប៉ុន្តែបើនៅរស់មនុស្សល្អជាអ្នកដាក់ទោសមនុស្សអក្រក់អត់មែនមកសូត្រទ្រឹស្ដីណាអក្រក់វាធ្វើអីធ្វើយើងកុំរវល់វាដល់ពេលវេលាវាយំរេចមិនយកអើតរមវាមិនយកហ្នឹងវាយកឯងមុននោះតរមមកយំរេចមិនយកមនុស្សក្រក់ហ្នឹងឯងរស់ដូចប្រែតនរោ10 20តណសណ្ដានហ្នឹងទៅតរមមកយំរេចមកបញ្យលសពមនុស្សអក្រក់ឲ្យវាចេះខ្លាចហ្នឹងឯងងាប់អត់ហើយ
អត់ទេនៅលើផែនដីមនុស្សល្អជាអ្នកដាក់ទោសមនុស្សក្រក់ងាប់ទៅបកលយំរីទៅប៉ុន្តែពេលនេះយើងនៅរស់យើងត្រូវមានធ្មងបើមិនយ៉ាងអង្គុយទៅជន់ក្បែរអ្នកជន់កណាតែកណាដូចកណាថាទេកណាមិនថាតែមត់ទេតែមិនស្រួលកណាជន់មុនហើយយកព្រៀបមុនខំធ្វើល្អមកជន់ដល់ម៉េចអញហត់នឿយជាងគ្រាន់តែនិយាយបញ្យលឯងឯងស្ដាប់ក៏ហេតុទៅមកជន់ឯងអញ្ចឹងត្រូវជន់មុនគោលនយោបាយឈ្នះឈ្នះមើលតែខូចទេមិនលេវាមុនទៅដោយរដ្ឋាភិបាលវិមុនអញ្ចឹងមើលតែសង្ស័យថាខាងហ្នឹងបរទេសជ្រៀតជ្រែកតាមគណៈបកហ្នឹងលេឯងហើយកុំមកចង់លូកដៃប៉ះតែយើងចេះមើលស្មានថាមិនលេគណៈបកដែលជាសលេឆ្នោតរបស់ពលរដ្ឋតាមពិតមែនទេមើលជ្រៅទៅវាចង់ចូលតាមនោះរដ្ឋាភិបាលដឹងមកដាក់មុនហើយខ្ទេចវល់ឯងចូលតាមអង្គការឯងលេហើយឯងចង់ចូលតាមណាឥឡូវរកកន្លែងចូលពិបាកដែរមានអញុះតាម Facebook ពួកអស់ហើយអង្គការមកគុំកៅថាបាលណាធំធំកពួនអាណាណាក់បាក់ណារឆាំងអីឯងចង់ចូលតាមនោះឯងពលរដ្ឋមើលមិនយល់ឯងមើលយល់គោលនយោបាយត្រូវកំចាត់ឯងមុនអត់បកធំទួនកណាគ្រប់គ្រងចំណាត់ការអញ្ចឹងយើងសម័យនេះវាតើមានធំងអត់មែនសោធរស្អីណាគេជន់ហើយចាំយើងងើបក្រោយយើងត្រឹមត្រូវជន់មុនកណាសោទ្រឹស្ដីនឹងអត់មែនជន់ប្រលិចមុនអញជន់មុនបើកណាមានអំណាចមានធម្មពលឬក៏មានសមត្ថភាពក្នុងការបញ្យលកូនខ្មែរកណានឹងបញ្យលពួកគេទៅអញ្ចឹងមនុស្សខូចត្រូវជន់វិញមុនមកឲ្យកើតតាន់អត់មែនឲ្យមកជន់ទេអត់អញ្ចឹងទេរត់កើតទេពួកយើងគេជន់មកប្រហែលជាណន់ហើយឥឡូវគ្រាន់តែការពារខ្លួនឯងចេះការពារផងប៉ណ្ណឹងទៅចុះអញ្ចឹងគ្រប់គ្នាដោយសារយប់ទៅហើយម្នាក់មើលនៅច្រើនតែមើលតែចាំឡាយទៀតថ្ងៃហ្នឹងប៉ណ្ណឹងចុះដល់ប៉ូលីសយើងគ្រប់នេះដល់ហើយគុំទៀតទេ